sini. Masak yang kemudian. សួស្តីបងប្អូនចាសកម្មភាពលាងពងទាលាងពងមិនតែលាងផងចាសកម្មភាពអ្នកអរអ្នកហបពងផងមិនតែប្រពងកាយជាថាបងពងមកតែអីទៅតពងហ្នឹងកាយខ្លួនខ្លួនណាឡើងហើយឡើងហើយអាយមានពងហើយទៅខុសទៅសុស្ដីមកដាក់សាប៊ូដាក់អូឆាយរៀនអាសាប៊ូមែនបាទដាក់បងអូយដែរអូយដាក់អត់អត់ដាក់អីគេដងដាក់ដាក់សុស្ដីអ្នកអរគ្នានេះគឺជាសកម្មភាពកំពុងតាហៀបចំអឺថែមផងទីអ្នកអរគ្នាណាសបែដងតាយើង Let's go សួស្ដីបងពិសៃសួស្ដីបងបងសំភ័តសួស្ដីបងអានីអានីសួស្ដីបងសំឡាញ់អូយសួស្ដីសួស្ដីបងសួស្ដី Hello បងភិរតសួស្តីអ្នកលោកបងទីសួស្តីអ្នកបងទីមើលសិនអ្នកលោកអ្នកលេងបងទីផងមិនរ៉ាំមិនដែរយករ៉ាំមិនដែរទីកំបាយមកបងទីគេហងធំធំแหมងើបឲ្យគាត់តែលើកចែកថាលៀបបងទីព្រាមមកបំលាំងខ្ញុំនេះមើលមុខសក់អត់ព្រាមទៅថ្ងៃនេះបងទីសែនថាចិត្តល្អទៀតបងសីសោះចាអរគុណបងសីសោះណាយ៉ាប្រាប់ហែមមកក្រាន់ទេហើយណាគេមិនជួយញ៉ាំហ្នឹងហ្មងហើយចឡងចាចានេះហ្នឹងហ្មងអរគុណហើយបងសណ្ដានេះជុំក្រោយតាមនេះទាំងអស់ហ្មងចាអរគុណច្រើនបងចាយើងជាអ្នកក្រោយក៏ដល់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 ដ
ដោះរៀនចាបងណា
ារោសាធុសាធុបងចាបងណារោអរគុណបងបងពេជ្រធ្វើអីបងធ្វើអីគេដែរចាបងឥឡូវហ្នឹងគឺយើងកំពុងតែត្រាំពងទា2000គ្រាប់យកទៅឲ្យកូនកូននៅអង្ការបងនៅអង្ការហើយនឹងចាស់ជរាចាចានេះយើងពងទាហ្នឹងមិនមែនតែកូនកូនរងគ្រោះណាគឺសម្រាប់ចាស់ជរាទៀតហើយនៅក្រុមមានអង្ករ5បេះអង្ករ10កានហើយនៅមានវីតាមីន C ហើយមានប្រាក់របស់កម្ដៅចាចាហើយសំខាន់គឺយើងផ្ដល់ជូនចាស់ជរាទៀតលើកនេះចាចាតែផងដល់យើងចាស់ជរាទៀតល្អចាបងត្រានល្អបងចាអរគុណបងត្រានបងសុកណាសូមឲ្យបងដែលបងបានធ្វើតាមជួយថែរក្សាការពារបងបងទាំងអស់គ្នាចាអរគុណបងសុកណាអរគុណបងចាខ្មែរជួយខ្មែរខ្ញុំសប្បាយចិត្តណាស់អរគុណបងស្រីស្អាតចាបងមេងហៀងអរគុណបងសំឡាញ់សួស្ដីអ្នកនរគ្នាសួស្ដីឥឡូវហ្នឹងគឺក្រុមការងាររបស់ខាងសម្រាប់ធម្មជាតិហើយនឹងតំណាងចែកចាយដែលគាត់បានមកជួយធ្វើពងទាប្រៃបងប្អូនណាត្រាំពងទាប្រៃឥឡូវហ្នឹងគឺយើងទឹកប្រចាំផ្ដាមបងប្អូនណាគឺកំពុងតាមមិនមានញឹកដៃជើងមែនតើបងប្អូននេះកំពុងតលៀមពងទាបងណាចានេះបងប្អូនម៉ាសស្រីស្អាតហូមីក្រតមកក្រាមសំប៉ែនហ្នឹងអូយសំប៉ែនដល់ពេលដាក់នេះសំប៉ែនហ្នឹងចាបងប្អូនណាសរសៃស្អាតមកឯងដល់ពេលប្រកាក្រុមទៅឡើងលិចហ្មងសួស្ដីបងសួស្ដីចាមួយកាឆេងល្អណាស់បងសូមត្រេកអផងចាបងរតនាអរគុណបងបងពិសិដ្ឋចៃថ្ងៃណាយើទៅយើងក្រាមហើយបងប្អូនណាខ្ញុំដាក់ទៅអង្ការហ្មងបងចាចាថ្ងៃច័ន្ទថ្ងៃច័ន្ទថ្ងៃច័ន្ទចាថ្ងៃច័ន្ទទៅដល់កន្លែងចាស់ជរាចាចាដបងថាឆាញ់តាចាថាឆាញ់តែក៏បានអំរាដល់លើបានដល់ចាស់ជរាចាបានដល់ចាស់ជរាទៀតបងប្អូនណាហើយមាននៅខាងលើនេះគឺយើងកំពុងតែរៀបចំពងទាប្រៃទាំងអស់គឺ2000គ្រាប់បងប្អូនណាយើងត្រាំ2000គ្រាប់ហើយនៅខាងក្រោមហ្នឹងមានអាម៉ាស៊ីន scan កម្ដៅមានតាំងពីអង្គមានតាំងពីទឹកអកលអីទៀតបងប្អូនណាគឺយើងចែកជូនមកកំ ple ហ្មងបងប្អូនសម្រាប់អ្នកដែលគាត់ខ្សាត់ខ្សោយចាស់ជរាហើយនឹងកូនកូនដែលរងគ្រោះនៅអង្ការតំឌីថ្ងៃមុនបងប្អូនណាចាសួស្ដីបងចិត្តល្អណាស់ចាកូនស្រឡាញ់ពុកម៉ែអរគុណបងសុស្ដីស្រីម៉ៃសុស្ដីចង់ជួបម្នាក់ណាមកបងដានីសា I love you all ចាបងស្រឡាញ់ស្រឡាញ់បងដូចគ្នាបងទាំងអស់គ្នាមានចិត្តល្អណាស់ចាអរគុណបងអរគុណបងស្រឡាញ់អរគុណបងកូនខ្មែរចាបងប្អូននេះគឺជាសកម្មភាពរបស់ពួកគាត់ណាឥឡូវហ្នឹងគឺញាប់ដៃញាប់ជើងមែនតើថ្ងៃហ្នឹងគឺកាន់តែពិសេសទៀតបងប្អូនថ្ងៃមុនហ្នឹងគឺសាច់ជ្រូកទាំងអស់គឺ120គីឡូបងប្អូនណាតែឥឡូវហ្នឹងគឺយើងមានរៀបចំមួយវគ្គទៀតបងប្អូនអត់ទាន់ចាប់ទេណាមួយវគ្គនេះគឺខាងពងទាបងប្អូនណាពងទាទាំងអស់គឺ2000គ្រាប់យើងធ្វើពងទាប្រៃបងប្អូនណាហើយនៅខាងក្រោមហ្នឹងគឺមានដូចជាអង្គមានទឹកអកលហើយនឹងអាម៉ាស៊ីនរបស់កម្ដៅបងប្អូនណាចាគួយអូតើបងរំភើបចំនួនស្រឡាញ់ពេញបែដងចាបងគឹមហ៊ុនអរគុណបងសំឡាញ់ស្ទឹងហាវស្រឡាញ់ខ្មែរស្រឡាញ់ខ្មែរស្អាតហើយចិត្តល្អទៀតចាបងសំឡាញ់អរគុណបងចានេះបងប្អូនគឺពួកគាត់ញាប់ដៃញាប់ជើងមែនតើបងប្អូនណាហើយធ្វើនឹងអ្នកធ្វើនឹងក៏ណាអេអ្នកធ្វើនឹងក៏អនាម័យទៀតបងប្អូនណាពាក់ត្រង់សមដៃហើយពាក់ទាំងម៉ាស់ទៀតបងប្អូននិយាយទៅគឺ clean មកកំ ple ហ្មងបងប្អូនចាបងប្អូននេះអើយអត់ចាំដៃទេអត់ចាំដៃអត់ខ្ញុំយកដៃយកជើងហ្នឹងចាយកដៃយកជើងមែនតើបងប្អូនណាចានេះ
អូសើស្អីស្អាតស្អីស្អាតទាំងអស់បងប្អូនអើយនិយាយទៅពងទាហ្នឹងណាថែមទៅគឺអត់មានប្រាយគឺថាផ្អែមហ្មងមើលតអ្នកធ្វើទៅដឹងហើយបងប្អូនសូមម្នាក់ទៅលាយទឹកអំបិលតម្នាក់ទៅលាយទឹកអំបិលលីននេះអ្នកកោះកងចាស់លីនធំហ្នឹងអំបិលលីនធំមីធំមីធំមីអាមីតលីនមកយកໄຟខ្លួនស្អាតទៅលាយទឹកអំបិលបងបងធ្វើអីល្អគឺស្អាតអត់លឺមែនបងបងគូអាយស្រឡាញ់ណាបងនីកាចាអរគុណម៉ងបងរីដាខ្ញុំចង់បានស្រឡាញ់គូស៊ីបងសូរីដាចង់បានស្រឡាញ់គូស៊ីឆាតទៅពេកម៉ងស្រឡាញ់ឆាតទៅពេកម៉ងហើយយើងដងដាក់ក្នុងនោះ5ម៉ងជូនពរជាតិមុខឲ្យស្អាតជាងជាតិនេះទៀតចាងាយធំអាទូទូនោះក៏បានហើយងាយធំមិនងាយអ្ហឲ្យតែព្រៃអបងរតនាបងមិនចង់ដឹងពីរបៀបប្រើប្រាស់ឆាតទៅពេកបងស្រឡាញ់ណាបងរតនាឆាតទៅពេកបងគេប្រាប់ព័ត៌មានលម្អិតជូនឲ្យបងស្រឡាញ់ណាបងខ្ញុំសុំជួយ200,000រៀលអូចាបងបងសម្លាញ់បើសិនជាបងចង់ជួយខាងអង្ការហ្នឹងចែបងបងអាចឆាតចូលផេកបងអាខាសិនខ្ញុំដាក់លេខអង្ការបងអូចាបងប្អូនណាជំរាបសួរបងប្អូនដល់នេះពងទា2000ក្រុមនេះគឺសម្រាប់ក្មេងៗរងគ្រោះការរំលោភនិងចាស់ជរាអញ្ចឹងសម្រាប់បងប្អូនដែលចង់ជួយគឺខ្ញុំដាក់នៅលើខាសិនគឺខ្ញុំដាក់លេខវិញលេខកងធនាគាររបស់អង្ការស្រាប់មកបងប្អូនវេទៅអង្ការមកទៅខ្ញុំអត់ទទួលទេជំនួយបងប្អូនណាចាខ្ញុំសូមចង់ឲ្យបងប្អូនជួយដល់អង្ការផ្ទាល់តែម្ដងណាចាអញ្ចឹងសម្រាប់បងប្អូនដែលចង់ផ្ដល់ជំនួយជួយដល់ចាស់ជរាហើយនិងក្មេងកំព្រាក្មេងរងគ្រោះដោយការរំលោភបំពានដោយការជួញដូរចាសសូមបងប្អូនតាក់ទងតាមនៅខេបសិននេះគឺចាកងធនាគាររបស់អង្ការអភិសិទ្ធផ្ទាល់តែម្ដងចាចាបងប្អូនតាក់ទងផ្ដល់ជំនួយដល់អង្ការអភិសិទ្ធនេះគឺបងប្អូនអាចជួយចាស់ជរាក៏បានជួយកូនកូនរងគ្រោះដោយការរំលោភបំពានក៏បានគឺមានពីរចាអញ្ចឹងឥឡូវនេះគឺយើងបានសម្រាប់ចាស់ចាស់ចាខ្ញុំមានអង្គចាខ្ញុំមានអង្គហើយមានអង្គ10កានចាសម្រាប់យកទៅអង្គការក្មេងក្មេងកំព្រា5កានទៅមណ្ឌលខាងចាស់ជរានោះ5កានចាចាមិនមែនជាមណ្ឌលអីទេប៉ុន្តែគាត់ថានៅខាងកងមាសហ្នឹងគឺពីមុនណាអង្គការអភិសិទ្ធនៅខាងនោះអញ្ចឹងនៅខាងអង្គការនោះក៏ចិញ្ចឹមចាស់ជរាដែរចិញ្ចឹមគាំពារថែរក្សាចាស់ជរាដែរអញ្ចឹងយើងផ្ដល់ទៅកាន់ចាស់ជរានៅខាងអង្គការអង្គការអភិសិទ្ធចាស់នៅខាងនោះបងប្អូនណាចាអញ្ចឹងឥឡូវនេះបងប្អូនគឺបានទាំងអស់ហ្មងមិនមែនបានតែក្មេងៗរងគ្រោះទេចាគឺយើងជួយបានទាំងចាស់ជរាទៀតចាចំណេញបងចំណេញថប់ថប់បងបងចង់ចំណេញបងបងចង់ចំណេញបងណាប្រម៉ូសិនបងប្រម៉ូសិនក្នុងការជួយចាស់ចាស់ជរាបងណាចាហើយការបងមកតម្លាក់លេបងបងនៅលើខេបសិនហ្នឹងគឺមានលេអង្គការផ្ទាល់មកណាបងតាក់ទងទៅអង្គការផ្ទាល់ហ្មងណាតន់តន់លឿនលឿនបងណាតន់លឿនបងចាតន់មានប្រម៉ូសិនក្នុងការជួយចាស់ជរាសាប់មានប្រម៉ូសិនទេណាបងប្អូនពិសេសណាចាបងអញ្ចឹងបងកុសលអញ្ចឹងបើសិនជាបងចង់ជួយអញ្ចឹងបងអាចតំណងទៅខាងអង្គការអង្គការផ្ទាល់ហ្មងបងប្អូនណាព្រោះថាក្រុមហ៊ុនគឺអត់ប៉ះពាល់លុយអង្គការបងប្អូនតែបើសិនជាបងអត់ចង់ចូលជាលុយទេបងអាចទិញរបៀបថាជាសម្ភារៈប្រើប្រាស់ព្រោះថានៅខាងអង្គការក៏យើងខ្វះដែរបងប្អូនដូចជារយ៉ាទីវីតាមីន C បងប្អូនបងប្អូនអាចទិញជាអញ្ចឹងអាចគាត់ក៏បានឬក៏របៀបសាប៊ូដូចជាសាប៊ូបាក់កៅអៅសាប៊ូលាងចានសាប៊ូដុសបន្ទប់ទឹកអីក៏បានដែរបងប្អូនណាលាងដៃក៏បានដែរចាចាតែបើសិនជាបងប្អូនចង់ចូលជាលុយក៏បានដែរប៉ុន្តែគឺខាងក្រុមហ៊ុនអត់និយាយទៅយើងអត់ពាក់ព័ន្ធជាមួយនឹងលុយជំនួយបងប្អូនបងប្អូនអាច transfer ចូល account ABA ក៏ផ្ទាល់ក៏បានឬក៏បងប្អូនអាចតាមតាមវិញក៏បានដែរនិយាយទៅអាចមើលលើ caption នៅខាងលើនោះបានព្រោះដោយសារតែពួកខ្ញុំដាក់ឲ្យបងប្អូនណាចាអញ្ចឹងអធិស្ឋានផងបងប្អូនណាចាគំរូល្អណាស់បងសៃនិចអរគុណបងអរគុណអឺលឿនលឿនបងខ្ញុំមកដៃឡាយអូយខ្ញុំនេះខ្ញុំ
ខ្ញុំនិយាយមែនណាចាយពាក់ម៉ាស់ចាយឲ្យឃើញស្អាតទៀតប៉ុន្តែចាញ់ខ្ញុំមិនទៀតទៀតអត់ទេទៀតណាបងប្អូនទៀតណានិយាយទៅបងប្អូនពងទៀនហ្នឹងត្រាំគឺថាអត់ប្រៃទេគឺថាផ្អែមហ្មងបងប្អូនមើលតាអ្នកត្រាំមើលបានហើយខ្ញុំនិយាយមែនឆាយមើលមុខមើលមុខអ្នកត្រាំពងទៀនម៉ាញ់ហ្នឹងឯងមកឡើង smooth ទៅហាយជឿបងហាយត្រាំពងទៀនទៅមុខមិនបងទៀនចឹងនេះញ៉ាំលេបងប្អូនណាចាជូនពរឲ្យបងទាំងអស់គ្នាជៀសផុតពីជំងឺ Covid 19សាធុសាធុអរគុណបងអូណាប្រាប់ណាហើយតា Covid អស់ពេលណាខ្ញុំចែកអង្គហ្មងចាចាបងប្អូនខ្ញុំតបប្រាក់ខែខ្ញុំចាចាខ្ញុំក៏ចូលរួមដែរចាខ្ញុំនិយាយមែនតើខ្ញុំមកកោះអេខ្ញុំនិយាយមែនតើណាមែនអូខ្ញុំនិយាយមែនខ្ញុំអត់មកបន្តិចខ្ញុំចង់ជួយខ្ញុំគិតកម្ដងហើយខ្ញុំថាចាកូវីដពេលណាអស់កូវីដណាពេលណាចាយណោចៃអង្គ1000ចាចាបុគ្គលិកយើងទាំងអស់ support ចៃរហូតហ្នឹងចៃចៃធ្វើអីក៏ពួកខ្ញុំធ្វើដែរចាអូបងប្អូនបាន1000 2000អ្នកចាស់ជរាមកចៃអង្គហ្មងចាចាបងយ៉ាទីហាយចាសួស្តីបងយ៉ាទីសួស្តីបងនេះហាយកូនខ្មែរស្រឡាញ់ខ្មែរចាបងស្រឡាញ់ខ្មែរស្រឡាញ់ខ្មែរបងសួស្តីបងតារាសួស្តីបងបងស្រីអូនចិត្តល្អណាស់អូបងស្រីអូនបងស្រីអូនក៏មិនបងស្រីអូនចាគឺជួនមែនតែនបងប្អូនណាចាចាគាត់ឈ្មោះស្រីអូនហើយគាត់ឈ្មោះស្រីអូនហើយក៏មិនចាយចានេះបងប្អូននិយាយទៅពងទៀនហ្នឹងគឺយើងត្រូវលាងឲ្យស្អាតសិនលាងឲ្យស្អាតហើយបើយើងអឺស្អីគេចាញ់ខ្ញុំភ័យបាត់ហើយយើងដូចចាញ់និយាយមុនណាហ៎កោតឹងបើគេកោត្រាំពងទៀនប្រៃហ៎ចាហ៎មិនកោតឹងស្គរណាបងត្រាំពងទៀនប្រៃហ៎ធ្វើម៉េចធ្វើទៅម៉េចយកយើងត្រូវលាងតាំងអំបិលសិនដល់ពេលយើងលាងនេះស្អាតហើយយើងត្រូវដាក់អាហ្នឹងចូលឲ្យគេទុកមួយថ្ងៃគេញ៉ាំបានចាខ្ញុំតែមក YouTube មុនហ្នឹងទីមុនពេលចាញ់ដាក់ព្រៃហ្នឹងអូបាញ់ដាប់ថ្ងៃឆ្ងាញ់ថ្ងៃ4ដាប់ថ្ងៃហ្មងឆ្ងាញ់បើដាលើដង20 30ថ្ងៃវារៀងប្រៃហីអូចាតែបើចង់ញ៉ាំមួយឆ្ងាញ់4ដាប់ថ្ងៃហ្នឹងចាមួយឆ្ងាញ់20ថ្ងៃជាងរៀងប្រៃបងប្អូនណាហើយមកប្រាប់គេដងថ្ងៃទេបងចាអូបងសូរីដែរបងតម្លាក់លេខទូរស័ព្ទហើយនឹងទីតាំងក៏បងទៅទៀតខ្ញុំឆ្លើយតបជាមួយបងហើយបងសម្លាញ់ណាបងសុភាយកទៅណាចាបងសម្លាញ់គឺយកទៅឲ្យកូនកូនដែលរងគ្រោះនៅអង្គការទុំឌីបងប្អូនណាហើយនឹងចែកជូនចាស់ចរាណាយទៅយើងមិនមែនតែពងទាហ្នឹងឯងបងប្អូនគឺនៅខាងក្រោមគឺមានអង្គមានទឹកអកលទឹកអីលេងណាទៀតអូចែសុទ្ធសុទ្ធអ្នករវល់ទាំងអស់អស់គ្រាប់គ្រាប់អាស្អីគេនោះហ៎អាទឹកអកលទឹកអីហ៎ចាអូនៅក្រោមទឹកអកលលេងណាហ៎ចាសុទ្ធអ្នករវល់នៅខាងក្រោមនៅក្រៅមានអកលលៀងដៃប្រមាណពាន់ដកប្រមាណ10000ដកទៀតច្រើនណាស់មិញបងប្អូនទៀតចាចាយើងរៀបចំទៅលើសិនបងប្អូនចាចារៀបចំទៅបងប្អូនតាំងពីធូមានមកខ្ញុំអត់រវល់ការងារអីខ្ញុំចែកចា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 ចូលពេកណាគ្រាន់តែអកលនៃមុនសង្ហេទិញជាមួយបងធួនោះ500កាំ Oh my god 500ឡើយចំណាយខ្ញុំចែកហ្វ្រីនោះបាន46កាំឯងចាបងទៀនឹងយកទៅណាបងស្រីអូយសួស្តីបងចាស់ចាស់ជរាហើយនឹងក្មេងៗកំព្រារួមគួរឯការរំលោភបងពៀនបងសម្លាញ់ចាបងចាបងប្អូនដែលចង់ចូលរួមជាមួយសូមមើលថាត់សិននៅខាងលើគឺមានលេខអង្គការផ្ទាល់បងណាចាចាលេខអង្គការផ្ទាល់គឺនៅខាងក្រោមចាអឺថាត់សិននៅខាងក្រោមគឺអង្គការផ្ទាល់សម្រាប់បងប្អូនដែលចង់ជួយចាស់ជរាក្មេងៗរួមគួរឯការរំលោភបងពៀនចាបងប្អូនអាចតាក់ទងឧបត្ថម្ភទៅគាត់ផ្ទាល់ខ្ញុំអត់ជំនួយបងណាខ្ញុំគ្រាន់តែផ្សព្វផ្សាយចា
ឥឡូវនេះគឺខ្ញុំសម្រាប់ខ្ញុំពួកនទីរបស់ខ្ញុំគឺឧបត្ថម្ភគឺគាត់ហើយសបស្ដាយជួយគាត់សម្រាប់បងប្អូនចុះតែចង់ជួយបន្តទៀតចា៎និយាយទៅគឺយើងអត់ប៉ះពាល់លុយអង្គការណាបងប្អូនណាចង់បើសិនបងប្អូនចង់ជួយអាចចូលមើល caption ចា៎មើលនិយាយទៅបងប្អូនលុយហ្នឹងគឺបានទៅខាងអង្គការផ្ទាល់ហ្មងដូចជាវេតាម ABA ក៏បានឬក៏តាមវិញឯងក៏បានដែរបងប្អូនណាចា៎ចូលអូតូហ្មងហ៎យកថាគេហាលីកូនទៅណោះចាចូលអូតូលុយគាត់ជួយច្រើនចាមិនបាក់ដោទេចាចូលវឹតវឹតហ្មងចាំបងប្អូនថ្ងៃមុនបានស្ដាប់ចម្រៀងកូនកូនរងគ្រោះហើយសំសក់ខ្លាំងចាអញ្ចឹងហើយបានខ្ញុំសន្យាគឺគាត់មកជីវិតនេះគឺខ្ញុំជួយគាត់មួយជីវិតរងថ្ងៃខ្ញុំស្លាប់ហើយមានអ្នកណាបន្តទៀតទីយាររបស់ខ្ញុំរួចទីយារទៀតអូយអ្នកស្នោចាតែខ្ញុំមកកន្លងហ្នឹងក៏ខ្ញុំមកផ្លិចដែរខ្ញុំគ្រាន់ទៅថ្ងៃមុនហ្នឹងក្តីជ្រះថ្លាចាបងចាបងឈឹងឈាវជួយឆ្លាញ់បងអូនណាចាអរគុណបងរំដួលទីយារហ្នឹងឯងចាស្អាតហើយឆ្លល្អទៀតជូនបងបងសុខភាពល្អលក់ដូរកាន់តែដាច់ចាអរគុណបងហេងសំណាងគ្មានលក់គ្មានដូរអីទេបងឯងជួលអត់មានអីលក់ទេខ្ញុំមិនដែរឡាយលក់ទេហ៎ចាគ្មានលក់បងស្រីអូនគាត់មនុស្សល្អមែនចាអរគុណបងខ្ញុំទឹកឆ្នាំងហេកូឡាបអរគុណច្រើនបងហើយលក់មួយថ្ងៃលក់បានប៉ុន្មានខ្ញុំគាត់ឈាមចាខ្ញុំគាត់ឈាមមើលពេលឥឡូវបាត់ហើយឥឡូវខ្ញុំសុខចិត្តបាត់ហើយមកជួយចាអុយអូសុខចិត្តបាត់ទៀតអូយណូតែមិនអាចមកខាងនេះម្ដងបងប្អូនណាសុខស្អាតស្អាតទាំងអស់សុខស្ដាយចាសុខស្ដាយស្ដាយអ្នកនរគ្នាគឺថាស្អាតមែនតើបងប្អូននេះតើខ្ញុំនិយាយអត់ខុសទេបាត់នៅខាងក្រៅគឺស្អាតជាងនឹងទៀតបងប្អូនណាចាអញ្ចឹងបើសិនជាបងប្អូនចង់ឃើញគាត់ផ្ទាល់គឺអាចមកជួយប្រាំផងទៀតបានហើយនឹងរាប់ទឹកអកលបងប្អូនណាចាអរគុណជម្រាបលាអូខេបងស្រីអូនស្អាតថាចិត្តល្អទៀតចាអរគុណបងអរគុណអូនលីឡបអរគុណបងសុខស្ដាយបងសំណាងអនឡុងកងានសុខស្ដាយបងយាយផាន់សុខស្ដាយបងសំខាន់គ្រប់ទេចាម៉ាញ50 50ហ៎បាក់សាឆ្លាញ់ចៃអូនណាចាអរគុណបងស៊ីមចឹងយើងត្រូវមាន30អូនបងរត់ថាស្មៃហាយបងចាសុខស្ដាយបងបងចាំថ្ងៃនឹងអត់មកស្រីស្អាតខ្ជូតស៊ីទេឬមិនអត់យល់បងស៊ីចិត្តអស់ទៀតហើយចារូរនកក់បងចូលឆានណាបងទៀននឹងយកទៅណាចាបងទៀននឹងឆៃជូនចាចាចាចរិយហើយនឹងក្មេងរងគ្រួដែលគាត់រងការរំលំពីណាបងប្អូនណាចាបងខ្មែរបងខ្មែរស្រឡាញ់ខ្មែរចាអរគុណបងអរគុណបងសំឡាញ់ឃើញមុខអ្នកធ្វើពងទាហើយនៅអ្នកនិយាយឃើញអត់ឃើញមុខនិយាយព្រោះណាចានិយាយព្រោះឲ្យស្អាតទៀតបងប្អូនណាចាខ្ញុំនិយាយមែនតើក៏ហងអីបងប្អូនព្រោះថ្ងៃមានអ្នកតាមស្រឡាញ់ប៉ុន្តែគាត់ចង់ធ្វើការអត់ចង់យកស្នេហាជាធំបងណាចាអញ្ចឹងបងស្រឡាញ់ខ្ញុំអាចដាក់ CV បានឆាតទៅពេកមកខ្ញុំកាន់ភេកផ្ទាល់ហ្មងចឹងអូយខ្ញុំធ្វើលេងឯងបងប្អូនកុំឲ្យបងប្អូនមើលតឡាយទៅបងប្អូនធុញចឹងខ្ញុំត្រូវនិយាយកំផៃបងប្អូនស្ដាប់ខ្លាំងចាចាចាកំផៃនេះផ្លៃគឺកំផៃ50នេះនេះបងប្អូនពងទាឃើញ50អូនអើឃើញតែមកកដបចឹងមិនតែច្រើនទេណាទាំងអស់គឺ2000គ្រាប់បងប្អូនណាពងទា2000គ្រាប់ហើយនៅខាងក្រោមហ្នឹងមានដូចជាតកអកលហ្នឹងគឺ10កានហើយនឹងអង្គហ្នឹង 10B ទៀតបងប្អូនគឺយើងម្លែកឆែកជា2ឲ្យចាស់ជរាមួយផ្នែកហើយនឹងមួយផ្នែកទៀតឲ្យកូនកូនរងគ្រោះដោយការរំលោភបំពានដែលយើងប្រឡាក់សាច់120គីឡូក្រាមមុនយកទៅឲ្យគាត់ឥឡូវនៅសវៈពងទាមួយទៀតបងប្អូនណានៅសវៈពងទាអង្គហើយនឹងទឹកសម្រាប់មេរោគរាងដៃបងប្អូនណាចាបងមួយអេស្អាតហើយចាន់អងទៀតចាអរគុណបងចាយ
ខ្ញុំចង់ទៅជួយបងធ្វើតែខ្ញុំនៅឆ្ងាយសូមយកចិត្តជួយទាំងអស់គ្នាអូចាអរគុណបងអូសមាជិកសម្រាប់ធម្មជាតិនៅតាពាំងប្រាសាទចាអត់អីទេបងនិយាយទៅគ្រាន់តែបងមានចិត្តចង់ជួយប៉ុណ្ណឹងគឺបងមិនបន់ទេបងណាគឺខ្ញុំឲ្យបន់បងខ្លាបងសម្លាញ់អីទេតំណាងចែកចាយសមាជិកទាំងអស់ចាំពេលដល់អស់កូវីដពេលណាចាតែយើងនៅមានជីវិតណាអូយមិនចាយចុយចាយហែកគេហែកគេផត់អត់ចាយផត់ផត់អូគេផត់តាចាយបើសិនតែខ្ញុំគេចផត់ពីកូវីដពេលណាខ្ញុំមិនចាយអំណោយអង្គ1000 2000អ្នកមកខ្ញុំអញ្ជើញចាស់ចាស់ជរា1000 2000អ្នកមកទទួលអង្គសម្រាប់អ្នកដែលអត់អត់ហ្មងណាសម្រាប់ចាស់ចាស់ជរាដែលខ្វះខាតហ្មងណាហែកចាយ2000អ្នកអង្គចាយអង្គជូនពួកគាត់ហ្មងចាជីងឈីងបងស្អាតហើយចិត្តល្អទៀតចាអរគុណបងអរគុណបងសម្លាញ់សម្ខែ3ខែចែកសម្បត្តិផលឡាសុទ្ធតែទេបសោដើរធ្វើបនជូនពអូយអូយអត់ទៅបងទេបសោនេះអានខមមិនបងទៀតអូនខ្លាយបសោនិយាយហ្នឹងនិយាយចាហើយឲ្យខ្ញុំហៀងស្លូនខ្ពស់សាច់សសក់វែងវែងជើងឆែសជើងឆែតែខ្ញុំប្រាប់ឲ្យច្បាស់បងប្អូនទាំងអស់គ្នាតែគាត់ខ្ញុំអត់ចាំបញ្ចេញមកទេសជើងឆែសក់វែងជើងឆែខ្មោចសក់អូយឆែមកតែឆែមកតែចាំជួបមកតែចាំជួបគាត់មកដល់ខ្លួនខ្លួនជួបហីចាចាបងប្អូនមកជួបមកជួបខ្ញុំមុនចាអូថ្ងៃមុនណាតាមឆាក់គាត់ខ្ញុំប្រាប់ថាបងមកពេលម៉ៃមកដល់ក្រុមហ៊ុនរហូតឈ្មោះខ្ញុំមកឈុនមកលេខស្រាក់ខ្ញុំចូលបន្ទប់តាក៏រក្សាទៅគោះទ្វារខ្ញុំមែនហើយបងនឹងអូយចាយគាត់គាត់គាត់ទៅទីហាសិជំរាបលាខ្ញុំតិចទៀតខ្ញុំស្លាញ់បងនឹងហើយឆាតមកតែរហូតហ្នឹងគាត់ស្រីតដូចជាកូនប្រុសមកជាមួយទេតែកូនប្រុសទូចទេបានបងច្រើនណាអូនចាអរគុណបងចានីអរគុណបងសម្លាញ់សុស្ដីបងបញ្ញាសុស្ដីបងបងសុជាតាបានបងច្រើនច្រើនចាអរគុណបងបងកុំភ្លេចណាបងចាំជួយចាស់ចារីក្មេងៗរងគ្រោះបងអាចតាក់ទងតាមលេខខាងលេខអង្គការផ្ទាល់បងណាចាចានេះបងប្អូននិយាយទៅនេះកំពុងទៀតទាំងអស់គឺ2000គ្រាប់បងប្អូនណាឥឡូវនេះយើងកំពុងតែចាប់ផ្ដើមលៀងសិនបងប្អូននេះនេះនេះអានេះយើងម្លែកព្រោះមិញយកមកពីខមហ្នឹងដាក់កាឆេហ្នឹងយើងយូរអត់កើតនេះបងប្អូននេះឃើញវាម្ដុំម្ដុំអញ្ចឹងមិនតែច្រើនទេណាបងប្អូនសរុបទាំងអស់គឺ2000គ្រាប់ចា2000គ្រាប់ខ្ញុំអ្នកហប់ផ្ទាត់ដៃខ្ញុំយកពីគេទៀតហើយលុយខ្ញុំអ្នកចេញឲ្យទីតាគេអូចាយចាយនិយាយលេងណាអានេះសិនថ្ងៃមុនតោះរួចខ្លួនហ្នឹងបងភាថតវីដេអូនេះបងប្អូននេះគឺពួកគាត់កំពុងតាកោតាំងអំបិលបងប្អូនណានេះគាត់តាំងអំបិលឡើងមកបេហ្មងបងប្អូនអំបិលហ្នឹងប្រៃណាខ្ញុំភ្លក់មុននឹងទីញីអង្ប្រៃប្រៃឡើងខាស់ហ្មងអត់ទេឡើងនេះបងប្អូននិយាយទៅគឺយើងមានច្រើនផ្នែកមែនតើមានខាងនោះមិនគឺគាត់កំពុងតាលាងសម្អាតឲ្យស្អាតចាអ្នកមានធំទេខាងដល់តើចាបងប្អូននេះនេះអានេះយើងកំពុងតាកោតាំងអំបិលហើយអាកដងកដងនេះគឺយើងសម្រាប់ដាក់ពងទាចូលហើយយើងចាក់អាតាំងអំបិលនឹងចូលមកបងប្អូនណាចាជូនពរឲ្យបងប្អូនទាំងអស់គ្នាសុខភាពល្អក្មេងៗចាស់កំព្រាផងដែរសែនមានចិត្តអាណិតទួគាត់អត់បានទៅផ្ទាល់ក៏គាត់ជូនពរសំណាងល្អចាធុកបងបងស្រីពៅគៀនស្វាយចាអរគុណបងបងគីមអេងចូលចិត្តនឹងស្រឡាញ់ស្រីអូនចិត្តល្អបានបនច្រើនជូនពរជោគជ័យគ្រប់ភារកិច្ចអរគុណបងអរគុណបងគីមអេងនេះបងប្អូនយ៉ានេះបងប្អូនអូយ៉ានេះនេះនេះបងប្អូនគឺយើងចាក់ទឹកចូលឥឡូវយើងកំពុងអកោចានេះនេះយើទៅញោមអើយស្អីក៏ញោមចេះដែរបងប្អូននិយាយថាសំបីតាប្រាក់សាច់ឯងមុន120គីឡូហ្នឹង20គីឡូយើងធ្វើផ្អកសាច់ឈូកមកឲ្យនឹង100គីឡូទៅគឺយើងប្រឡាក់គាត់តែរូបមន្តមកពីញោមទាំងអស់និយាយថាញោមអត់ចង់អួតទេការងារផ្ទះអីក៏ញោមចេះដែរញោមនិយាយមែនតើគាត់ញោមខ្សោយតិចប៉ុន្តែស្អីក៏ចេះដែរចាចាសុស្ដីបងសំឡាញ់
សូមឲ្យបានបនច្រើនចែចែអរគុណបងអរគុណបងខ្មែរកម្ពុជាចន្ទ្រាចៃអូនស្អាតហើយចិត្តល្អទៀតចាអរគុណបងចានិយាយទៅខាងនេះគឺគាត់កំពុងតាមកោតាំងបំបលឥឡូវបងប្អូនមើលប៉ុណ្ណឹងសនហើយញោមបងវាយអារម្មណ៍បងប្អូនឲ្យមើលស្រីស្អាតខាងនេះម្ដងបងប្អូនណាសួស្ដីចែស្ដីអូយវាថាស្អាតមែនតើតាប់ចិត្ត8ណាស្រីអូនចាអរគុណបងសំបងអរគុណបងនេះសិតតែស្រីស្អាតទាំងអស់បងប្អូនណាចានីនីនីបាទជឿមកមកទៀតបុគ្គលិកហើយនឹងបុគ្គលិកមានតាំងប្រមាណគឺគាត់មកធ្វើទាំងអស់បងប្អូនណាឡើងលក់ឡើងដូរបងប្អូនចាតាអាចារ្យអូយជំនួយមិនជាងក្រៅអូយអរគុណបងប្អូនសឹកមែនសឹកណាស់បងប្អូនតែបងពងទៀមមិនគូអ្នកតាអញ្ចឹងទេនេះបងប្អូនជួយខ្ញុំផងអរគុណបងបងជួយខ្ញុំជួយអ្នកនេះមកអ្នកឡាញអូយអានេះបងប្អូនចាទៀតមកអ្នកឡាយដែរនេះហាឈួតអានេះបានសមមកអឡូទៅនេះអឡូអឡូស្អីយើងនិយាយកាប់ប៉ះអូនណាកំពុងយើងមានម៉ាងមើល24តាអឡូសួស្តីបងសួស្តីបងមនីរត់ចាអរគុណបងមនីរត់ចាបងណារៀនស្រឡាញ់បងសិអូនខ្លាំងណាស់ចាអរគុណបងបងសម្លាញ់កុំភ្លេចណាបងបងចង់ជួយដល់ចាស់ជរាចង់ជួយដល់កូនកូនរងគ្រោះនឹងការរំលោភបំពានខេបសិននៅលើគឺលើអង្គការអភិសិទ្ធិតចាអង្គការអភិសិទ្ធិទុំទីបងណាចាបងអញវាយអភិសិទ្ធិបានចាអភិសិទ្ធិអញ្ចឹងទៅគឺចេញអង្គការអង្គការអភិសិទ្ធិទុំទីហើយចាអឺដែលជាអង្គការគាំពៀមើលថែជួយជនរងគ្រោះដោយការរំលោភបំពាននិងកុមារដែលជួយដូរចាហើយបងដូចបងប្អូនដែលបានឃើញវីដេអូថ្ងៃមុនខ្ញុំទៅជួបកូនកូនតោះដល់បងប្អូនឃើញថាគាត់អភ័ព្វប៉ុណ្ណាចាបាក់ប៉ុណ្ណាគាត់ឈឺចាក់ប៉ុណ្ណាហើយឥឡូវនេះគឺយើងជួយដល់ចាស់ចាស់ជរាទៀតចាស់ចាស់ជរាដែលគ្មានទីពឹងពាក់ដែលគាត់មិនអាចមានលទ្ធភាពចេញរកស៊ីអញ្ចឹងខ្លួនឯងអញ្ចឹងគឺយើងជាអ្នកជួយអង្គការគឺអ្នកជួយទៅគាត់ទៅកាន់ពួកគាត់ចាចាអញ្ចឹងខ្ញុំមានជាអង្គមានជាពងទៀងមានទឹកជាអាទឹកអាកោសម្រាប់មេរោគម្ដងនៅគាត់នោះនៅហ្នឹងព្រោះនៅកងមាសបងប្អូនកងមាសហើយបងប្អូនដល់កងមាសថ្ងៃមុនគឺមានផ្ទុះវីរុសកូវីដ-19ចាទៅខាងនោះដែរណាចាមានអ្នកដូចជាមានអ្នកផ្ទុះតែកងមាសអូដល់ណាជិះមានតែថ្ងៃមុនកងមាសមានជាឆាយឈៀងហ្នឹងហើយឆាយឈៀងនេះអញ្ចឹងយើងត្រូវយកអាកោសម្រាប់មេរោគទៅបាញ់កន្លែងចាស់ចាស់ជរាដែលគាត់នោះនៅហើយបងប្អូនដឹងថាចាស់ចាស់ជរាបើសិនជាគាត់ឆ្លងកូវីដ-19គឺមានហានិភ័យខ្លាំងណាស់ចាអញ្ចឹងយើងត្រូវយើងត្រូវបញ្ជូនទៅអាកោចាយើងត្រូវបញ្ជូនទៅអាកោទៅសម្រាប់មេរោគដល់អាយុគាត់អង្គការចាអញ្ចឹងបងប្អូនដែលចង់ជួយដល់ចាស់ជរាកូនកូនក្នុងគ្រួសារបងប្អូនមើលខិតសិនបានចាបាទជំនាញប្រកបទៅខិតសិនលើហ្នឹងចាចាអញ្ចឹងបើសិនជាបងប្អូនណាដែលគាត់ចង់មានវាថាចង់ជួយអីចឹងណាបងប្អូនអាចមើល caption ខាងលើហ្នឹងទៅបើសិនជាចង់វេតាម ABA ក៏បានក៏ខ្ញុំដាក់ account លើហ្នឹងស្រាប់ឬក៏ចង់វេតាម Wing ក៏បានដែរបងប្អូនណាប៉ុន្តែបើសិនជាវេតាម Wing ខ្ញុំបច្ចៈតិចបងប្អូនខ្លះគាត់ឆ្ងល់ព្រោះរដងគឺយើងវេតាមលេខទូរស័ព្ទប៉ុន្តែក្នុងនេះក្បាលវាគេដាក់02ចឹងហ្មងអាហ្នឹងគឺយើងមិនបាច់ប្រាក់ហៅលេខគាត់ឲ្យញ៉ៃញ៉ៃទេដល់ពេលវេទៅគឺលុយហ្នឹងចូលទៅខាងអង្គការអូតូហ្មងបងប្អូនណាយើងអត់បាច់ចាំបាច់ហៅលេខកូដអីឆរនេះអញ្ចឹងខ្ញុំបច្ចៈបន្តិចប៉ុន្តែបើសិនជាបងប្អូនខ្លះគឺគាត់អត់ចង់ចូលជាលុយទេអញ្ចឹងគឺគាត់អាចទិញជាសម្ភារៈបានព្រោះដោយសារតែនៅខាងអង្គការក៏យើងខ្វះដែរដូចជាផាំងដាក់សម្ភារៈដូចជាប្រភេទសាប៊ូដុសខ្លួនសាប៊ូកក់សាក់សាប៊ូលាងបន្ទប់ទឹកឬក៏សាប៊ូម៉ាកអាហ្នឹងបងប្អូនណាឬក៏ប្រភេទ Royal Lee ដែលបងសិអូនគាត់ប្រកាសទិញឲ្យមុនហ្នឹងបងប្អូនអាហ្នឹងគឺក្មេងៗគាត់ចូលចិត្តញ៉ាំហើយណាមួយញ៉ាំអាហ្នឹងទៅគឺវាជួយការពារពួកគាត់ពីជំងឺវាជួយប្រឆាំងនឹងជំងឺជាពិសេសជំងឺប្រសាទបងប្អូនណាចាំថាកែស្រីហាងសម្រាប់ធម្មជាតិ
ទេវតាចាប់ជាតិចិត្តបនណាចាអរគុណបងអត់ដល់ថ្នាក់ហ្នឹងបងសុខសប្បាយអរគុណបងសុខសប្បាយចិត្តនឹងការធ្វើហើយខ្ញុំសំណងបងចាចាជាមួយខ្ញុំដែរចាចាអឺមិនមែនចូលរួមផ្ដល់តាមការខាងសហគមន៍ទៀតអត់ទេគឺបងអូនផ្ដល់ជូនអង្គការផ្ទាល់តែម្ដងចាចាហើយយើងសកសាជូនពួកគាត់ចា៎និយាយទៅយើងអត់ប៉ះពាល់លុយអង្គការបងប្អូនយើងគ្រាន់តែផ្សព្វផ្សាយប្រាប់បងប្អូនពួកបងប្អូនខ្លះក៏ចង់ជួយក៏ឆាត់មកផេកច្រើនអញ្ចឹងណាអញ្ចឹងអាចវេតាម ABA ក៏បានឬក៏វេតាមវិញក៏បានអញ្ចឹងបងប្អូនអាចមើលលើ caption នឹងតិចទៅគឺខ្ញុំដាក់ហើយបងប្អូនណាបងរាជួនពោឲ្យលក់កាន់តែដាច់សម្រាប់កាន់តែស្អាតកិច្ចផុតពីកូវីដណាអូនអូនចាអរគុណបងអរគុណបងសម្លាញ់ខ្ញុំប៉ុនតែកិច្ចផុតងាយខ្ញុំចែកដំណើរអង្គហ៎អាយផុតពេលណាដល់អង្គឲ្យចែកចា1000 2000ពូម៉ៅសុស្ដីបងបងសេវីនអេតកាបងបងស្អាតថាចិត្តល្អទៀតអរគុណបងសេវីនអរគុណបងអាអូនម៉ាប់ម៉ាប់ស្អាតស្អាតទាំងអស់នេះបងប្អូនឥឡូវខ្ញុំនាំបងប្អូនមកដើរមើលសកម្មភាពរបស់ពួកគាត់ណាបងប្អូនណាពងទាទាំងអស់គឺ2000គ្រាប់បងប្អូនណាខ្ញុំបញ្ជាក់បន្តិចគឺយើងត្រាំពងទាប្រាយ2000គ្រាប់ចានេះបងប្អូនចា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 ំលើ caption របស់ការបងជួយតែផងចាចាមានចាស់ចាស់ប្អូនឲ្យអូនស្អាតថាចាប់អរទៀតចាអរគុណច្រើនបងបងអរគុណលេងណាចាស់ចាស់ជម្រាបចាចាបងប្អូននិយាយទៅបងប្អូននិយាយទៅលោកយាយលោកតាដែលគាត់ចាស់ចរៀនគឺគាត់ត្រូវការជំនួយពីបងប្អូនមែនតើបងប្អូនណាប៉ុន្តែយើងធ្វើនេះគឺមិនយកខ្លួនឯងណាបងប្អូនអញ្ចឹងបើសិនជាបងប្អូនគាត់ចង់ជួយអីចឹងគឺអាចវេតាម ABA ឬក៏វេតាមវិញគឺចូលទៅខាងអង្គការផ្ទាល់បងប្អូនណាព្រោះសម្រាប់លុយអស់ហ្នឹងគឺយើងអត់អត់កាន់ទេបងប្អូនចាអូយសុស្ដីអូយមកអើយបងប្អូនមកចានេះបងប្អូនចាជួយមកអ្នកថែសុវត្ថិភាពបងណាចានេះមានកម្មវិធីបងសើអាចទៅរកទៅអត់ចាសុស្ដីអរគុណច្រើនបងណារិនអរគុណបងចាសូមស្វាគមន៍គាត់ខ្លះណាអរគុណចាអរគុណច្រើនបងបងចាអរគុណបងសម្លាញ់តាមមកចាអរគុណច្រើនបងគីគីលូដាក់កុំបងបងនេះបងប្អូនអូយចាគឺពួកគាត់យកបាយយកជើងមែនតើបងប្អូនណាអលីសោចណាបងប្អូនពងទាទាំងអស់គឺ2000គ្រាប់បងប្អូនណាមានទាំងពងទានៅខាងលើនៅពងទាប៉ុន្តែនៅខាងក្រោមនោះមានដូចជាអង្គមានតកកឬក៏តកសម្រាប់មេរោគអេសមសេអញ្ចឹងណាបងប្អូនចាអូនេះបងនេះបងប្អូនឥឡូវនេះគឺយើងលាងសម្អាតសិនបន្ទាប់មកមិនយើងចាប់ដើមកោតកអំបិលហើយយើងចាក់ចូលមកបងប្អូនណាចាអូយសុស្ដីបងចន្ទធីបងចន្ទធូសុស្ដីបងសុស្ដីស្លាញ់បងសេអូនណាបងរតនាអរគុណបងបងមីគ្រប់ត្រអូនគ្រប់ត្រអូនស្អាតចិត្តល្អចាអរគុណបងអូយនេះញ៉ាំនេះបងប្អូនចាគឺពួកគាត់ឆ្លាញ់បងណាចាឆ្លាញ់ដូចគ្នាអពើស្ទឹងស្រៃស្អាតបងអូនច្រើនអូនបងចន្ទរណាគុនច្រើនសៃណូចឥឡូវតើយើងអាន feedback ទៅអានម្ដងអស់ម៉ៃបងកំពុងចាំចាំអូនសុស្ដីបងសុស្ដីបងកំពុងចាំចាំបងខ្ញុំសក្កណាកំពុងចាំចាំបងថ្ងៃបងទៅខ្ញុំដេកខ្ញុំដេកបងពងទីនេះហើយអ្នកកោហើយនឹងអង្គគូបញ្ជូនទៅដល់ចាប់ជរានៅកងមាសណាស្រកងមាសជួរដល់មណ្ឌលនៅខាងកងមាសបងសម្លាញ់នៅខាងកងមាសចាមណ្ឌលទុំនេះអភិសិទ្ធចាស់នៅកងមាសឥឡូវនេះគឺចាស់ចាស់ជរាលោកតាលោកយាយម៉ែម៉ែគឺកំពុងស្នាក់នៅអង្គការអភិសិទ្ធចាស់នៅកងមាសតែម្ដងចាឥឡូវនេះយើងបញ្ជូនជំនួយនេះអំណា
រងគ្រោះដូចគ្នាចាជំរាបសួរអ្នកកងមាសចាហើយគេកងមាសកមិនមើលមកអ្នកកងមាសកងចាចាចាកោងអីហ្នឹងកំពង់ព្រះអីហ្នឹងកមិនមកតែខ្ញុំដំណើររីហ៎ចានិយាយទៅកាលនៅគាត់កាលទៅកំពង់ចាមគាត់ដល់ស៊ីដំណើររីឥឡូវគាត់មិនតែពេញវិញចាចាបងស្មីហាយបងចាហាយបងចាមកមកទៅទេចាចាមកអបាពេលបងអេលិចបងស្រីអូនជាគំរូដ៏ល្អសម្រាប់អ្នកមានមួយចំនួនយកគំរូតាមចាអរគុណបងអេលិចអរគុណបងសុស្ដីសុស្ដីបងវិចិត្រជាតិសុស្ដីបងអពៅអពៅសង្សារឆ្លាញ់បងណាចាឆ្លាញ់នេះគ្នាបងបងរ៉ែនស្អាតបងចាអរគុណមកសម្លាញ់អរគុណបងនេះបងប្អូនអើយគឺថាខ្ញុំបាញ់ខ្ញុំជើមិនតែបងប្អូនណាពងទាទាំងអស់គឺ 5-2000 ក្របបងប្អូននេះ 5-2000 ក្របចាអានេះគឺយើងលាងលាងស្អាតហើយបងប្អូនលាងស្អាតហើយបើអានៅខាងក្រោយក្រោយនោះវិញគឺយើងអត់ទាន់បានលាងបងប្អូនណាចាបងចិត្តល្អណាស់អរគុណច្រើនបងណារត់សាធុមីវិញចិត្តបងសុករីអរគុណបងបងសុរចិត្តល្អអរគុណចិត្តបងអែមសឿនចាជឿនបបងសុរអូនគ្រូសាបងអូនមានសុខភាពរងមមលក់ដូរឲ្យដាច់រាល់ថ្ងៃហេងឯងចាអរគុណចាបងសុភាធ្វើពងទាប្រៃមែនអូនចាពងទាប្រៃបងចាអូនរំទៅអូនចិត្តបងចាអញ្ចឹងបងប្អូនដែលគាត់ចូលមកក្រោយគឺគាត់អត់ទាន់ដឹងទេបងប្អូនណាសម្រាប់ម៉ែម៉ែចាស់សូរីមួយចំនួនគឺគាត់ត្រូវការជំនួយពីបងប្អូនមែនតើអញ្ចឹងបើសិនជាមានបងប្អូនខ្លះគាត់ចង់ជួយអញ្ចឹងគឺគាត់អាចវេមកតាមវិញក៏បានឬក៏ account ABA ផ្ទាល់មកក៏បានដែរក៏បានដែរបងប្អូនណាដែលយើងដាក់នៅលើ caption នឹងផ្ទាល់ហ្មងបងប្អូនចាចាំកងអង្ការផ្ទាល់ហ្មងចាមិនមែនខាងពួកខ្ញុំទេកងណាចានិយាយទៅគឺយើងអត់ប៉ះពាល់លុយអង្ការអញ្ចឹងបើសិនជាបងប្អូនចង់ជួយចង់អីអញ្ចឹងគឺអាចតាក់ទងទៅខាងអង្ការផ្ទាល់ហ្មងបងប្អូនមើលលើ caption នឹងបានបងប្អូនចាគឺអង្ការគាត់ណាខ្ញុំអត់ទទួលទេចាចាដូចវិកផកាមេរ៉ាដូចគឺមិនទេគេវល់មកឈោអូឈោបងអូនចាសុស្ដីចាអូឈោកែកំបានទេម៉ាដាលីនសុស្ដីបងសុស្ដីបងម៉ាដាលីនបងខេមបូឌីអេសស៊ីសុស្ដីបងរតនគិរីនឹកណាអុយអុយនឹកបងនេះគ្នាអូយណាំឡែតាតើភ្នើញ៉ៃនឹងអត់ខូចណាហេអឺអត់ចប់ចែកចែកចាំតើភ្នើខូចទៀតចាអូយគាត់មិនបងសោះតែចាយរត់ទៅបើអេអ្នកលោកបានចាប់រួយណាបងស្រីអត់ចាប់រួយចាប់រួយណាថាអ្នកឡាយបងចូលសោះចាចាបងអើអាមិនតែជាប់ហ្មងអាមិនគុំសំចៃដៃណាតើណាសំចៃធំយើទៅគុំសំចៃបញ្ញាខាងក្រោមវិញបើខាងក្រោមវិញក៏បងក៏បងរៀបចែលេងដៃចានិយាយទៅគឺថាពួកខ្ញុំសកម្មមែនតើបងប្អូនណានិយាយទៅយើងឆែកចែកជីវិតផ្នែកបងប្អូននៅទៅហ្នឹងហើយទៅមើលក្រោមវិញហ្នឹងហើយហ្នឹងហើយចាំមើលទៅអូខេចាំមើលមុខមើលពួកខ្ញុំសិនបងណាអុយឡើយដាក់មុខតែឯងអូយអត់ទេកម្មចរាស្អាតទេនេះបងប្អូនឥឡូវនេះខ្ញុំទៅក្រុមខ្ញុំឲ្យយើងទៅអាយឡាយអាយគេបងប្អូនណាឃើញហីគាត់តាយកក្រាន់អាក្រាន់ណាគាត់ច្រឡំបងប្អូនតែមួយតែមួយខ្ញុំក៏កំណាញ់ណាបងប្អូនណានេះបងប្អូនឥឡូវខ្ញុំឲ្យធ្វើបណ្ដាចាខ្ញុំគិតដល់2000ក្របបងប្អូនណានេះគឺតាទៀនទេតាឥឡូវជួបមកបងសេអូនវិញតេអាជាប់អាជាប់ដែរហើយអាជួយដាក់ជាប់ណាជួយដាក់ជាប់ណាបងជួយដាក់ជាប់ណាបងជួយមកជួយចប់ម៉ែបងឈប់ឃើញហើយឃើញហើយកបាយជាប់វិញឃើញហើយឈប់ជប់ជប់ម៉ែហត់អត់ដឹងថាម៉ែចេះឃើញបងទឹកអកលចាចានេះបងប្អូននេះនេះបងប្អូនណាយទឹកអកលបងប្អូនចាប្រកាសការបងប្អូនចាបងថាដល់ហើយថាស្អីទៅសុខភាពល្អណាស់ចាបងជិះញ៉ែស្ស្រាយបងហេឡូ
ចាសរីដែលគាត់នៅអង្គការទុំទីអាវិសិទ្ធទុំទីបងប្អូនណាហើយនឹងកូនកូនដែលគាត់នៅរៀនពីការរំលោភបំពានដែរបងប្អូនមករៀនធ្វើច្រើនចឹងយើទៅទាំងអស់គឺពងទា2000គ្រាប់យើង5ពងទាប្រហែលនឹង2000គ្រាប់ហើយនឹងនៅសងក10បេហើយនឹងអូ5បេអូចាំគាត់ហៅអង្គការអង្គការមកតោងតាអង្គការក៏ទទួលអូអង្គការទទួលបងប្អូនអង្គការអាវិសិទ្ធនឹងរឹកណាយើងឧបត្ថម្ភច្រើនអត់យកទេខ្ញុំឲ្យអង្គការមកតោងអត់យកទេយកតែ2បាយខ្ញុំមានណាស់ដាក់5បាយទៅអូដាក់5បាយអូក៏យកឆៃអត់យកទេអង្ការហ្នឹងងាយទេមកជ្រើជ្រើតែខ្លួនឆៃជួយខ្លួនវិញទៅណាស់មកដល់សាច់ឲ្យយកអូបឋមជ្រើអត់យកទេព្រោះឯងយើងឧបឋមជ្រើផ្សេងហើយចាទុកឲ្យនឹងផ្សេងឧបឋមឧបឋមខ្លះអូមែនអូយហើយគាត់មានកណ្ដាលចូលមើលចាអញតែគេចូលមើលនេះអញអត់ចំផៃមិនចាស់ទេទេខោនចូលមើលហ្នឹងហើយចិត្តល្អទៀតចាបងវឌ្ឍនាអរគុណបងលើឯងចាប់ភ្ញាក់ទៀតហ៎យាទៅបងប្អូននេះមើលមើលទឹកមើលទឹកចាលីបដៃក៏ដឹងដែរបងប្អូនណាអូយគឺឆន់មែនតើបងប្អូននោះអ្នករៀបបងប្អូននេះទៅមើលទឹកចែដែរមែនចែអត់ណាអត់យើងខ្វះដបទេអូយើងខ្វះដបចាបងចែទាំងអស់ចែទាំងអស់ចាចាឥឡូវខ្ញុំបកខលថាបងប្អូនទីណាបងប្អូនដែល 4K view ហ្នឹងព្រោះដោយសារតែអ្នកខ្លះគាត់ចូលមកខលគឺអត់ដឹងឯងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ជួយជាជំនួយចង់ជួយជាលុយក៏ដាក់ក៏ដែរឬក៏សំភារៈអីផ្សេងក៏ដែរបងប្អូនណាបងប្អូនអាចតែតោះម៉ែម៉ែចាស់ចរិយាហើយនឹងក្មេងៗដែលគាត់រងគ្រោះពីការរំលោភបំពានហ្នឹងគឺគាត់ត្រូវការជំនួយពីបងប្អូនមែនតើបងប្អូនណាដោយសារតែឥឡូវកូវីដអញ្ចឹងវារៀងពិបាកបន្តិចបងប្អូនអញ្ចឹងបើសិនជាអ្នកដែលគាត់ចង់ជួយជំនួយមួយអីគឺគាត់អាចតំណងទៅខាងអង្គការផ្ទាល់បងប្អូនណាបងប្អូនអាចវេតាម ABA ក៏បានឬក៏វេតាមវិញក៏បានដែរដោយ caption ដែលខ្ញុំដាក់ខាងលើអញ្ចឹងបងប្អូនព្រោះដោយសារតែលុយអង្គការគឺយើងអត់ប៉ះពាល់ទេដូចខ្ញុំបញ្ជាក់បងប្អូនអញ្ចឹងថាក្មេងៗដែលគាត់រងគ្រោះដោយការរំលោភបំពានហើយនឹងម៉ែម៉ែចាស់ចរិយាដែលគាត់នៅអង្គការអភិសិទ្ធិទុំឌីនោះគឺគាត់ត្រូវការជំនួយពីបងប្អូនមែនតើបងប្អូនណាចាអញ្ចឹងសម្រាប់បងប្អូនខ្លះគាត់ឆាតចូលនៅក្នុងpage គាត់ចង់ជួយជាជំនួយអញ្ចឹងឥឡូវគឺបានដូចបំណងឯងគឺគាត់អាចជួយបានប៉ុន្តែបងប្អូនមិនបាច់វេលុយឬក៏យកលុយមកឲ្យខាងក្រុមហ៊ុនទេបងប្អូនអាចតំណាងទៅខាងអង្គការផ្ទាល់ហ្មងក៏បានដែរព្រោះថាតែលុយវិញហ្នឹងគឺវេហើយគឺចូលខាងកងអង្គការផ្ទាល់ហ្មងបងប្អូនណាយើងមិនបាច់ហៅលេខកូដទេឬក៏ចង់វេតាម ABA ក៏បានដែរបងប្អូនចាដោយសារតែពួកគាត់គឺត្រូវការជំនួយពីពួកបងប្អូនពួកបងបងមែនតានចាតិចក្តីច្រើនក្តីវិជាសធិរបស់យើងបងប្អូនណាព្រោះថាតែឥឡូវហ្នឹងវាថាយើងមានអសន្នបងដូចបងប្អូនដឹងហើយអូច្រើនណាស់ចាយអើយគួរតែមើលអើយគុនណែបើថាគាត់ហ៊ានស្អាតណាស់ចាយចង់សួរគាត់ចាបងប្អូននេះគឺគាត់និយាយទៅនៅខាងផងផ្នែកបេឡាចាចាផ្នែកបេឡាកំណត់របស់ផ្ទះដែរបេឡាលេងនៅក្របលុយរបស់យីបងប្អូនចាខាងលើផ្នែកទូភ្ញៀវអីគឺមានពងទាទាំងអស់ចាចាអើយបងចាន់ណាសុស្ដីបងសុស្ដីបងចាសុស្ដីភ្ញៀវមកបងហេងត្រីស្រឡាញ់ម៉ាក់ចាសុស្ដីបងបងទីមហងសុស្ដីបងសម្លាញ់ចាសុស្ដីបយុសអេចាសុស្ដីអ្នកអាមេរិកបងបងជីកំនួនល្អអរគុណច្រើនបងស៊ូសានស្រឡាញ់ពេញបេដឺសាច់ទីខ្ញុំបងសុខាចាអរគុណច្រើនបងអរគុណចាខ្ញុំទទួលមកការផ្សាយបងប្អូនទីចាអត់ទៅជែកតែបងប្អូនខាងលើនេះខាងលើនោះគឺយើងកំពុងតែចាំនេះកំពៀភ័យចាំ5កំពៀភ័យថាខាងក្រុមនេះតកកលបងប្អូនណាខ្ញុំកំពុងតែចាំតកកលតកចាចាអីរបស់បងប្អូនចាយើងធ្វើ20000ដបតែមកបានប៉ុណ្្នឹងឯងមកបានចាតែយើងធ្វើទាំងអស់គឺ20000ដបបងប្អូនមកតែអានេះគឺអត់ដល់ប្រហែល20000ដបណាបងប្អូនណាគឺមកបានចាសិនបងប្អូនចាចាបងប្អូនគួយជីសិនអូនេះបងប្អូនទៅឆានតាចានេះតបតម្លាក់
ហើយហើយក្តៅក្តៅឡាកាត់លុយកាត់អីឡើងឡើងឡើងកាត់ឡើងអីបងអូនណាគឺមកកាត់រាប់តាបងចាបងប្អូនចាបងជួយនៃកំពង់ពើសុស្ដីបងសំឡាញ់អាដាកំពង់សាមសុស្ដីបងស្រីបងស្រីស្រស់ស្អាតណាស់បងចាអរគុណបងបងចន្ទាស្អាតហើយចិត្តល្អទៀតព្រះនឹងថែរក្សាអ្នករហូតទៅអរគុណបងសាធុសាធុបងចាបងប្អូនចាំទីចាំទីណាខ្ញុំឲ្យបងប្អូនមើលតកកសន្តិភាពខ្ញុំនាំបងប្អូនទៅមើលអូខ្ញុំគ្នាមែនអូការអាកម្មកដងតែយើងអត់ធានាអីបងប្អូនតកក 100% របស់បងប្អូនឥឡូវយើងមើលប៉ុណ្ណឹងសិនបងប្អូនណាចានេះយាយតើលោកពុកនៅខាងនោះទៀតបងប្អូនអើយលោកឈន់មែនតែនចាពុកពុកគាត់ហួបយាយតើគាត់ឈួតមនុស្សហ្មងបងប្អូនអត់ដឹងសោចទេណាយើងធ្វើទាំងអស់គឺ 20,000 ដុល្លារប៉ុន្តែមកបានប៉ុណ្ណឹងសិនបងប្អូនណាគឺទាំងអស់នោះអស់គ្រប់ 20,000 ដុល្លារពេលបានតែប្រមាណនេះបងប្អូនណាចាអ្នកកលដល់ណាកលអូអ្នកកលដែរបងប្អូនអូចាលចាអានោះយកមានខំមិនចាយបងប្អូននេះបងប្អូនតែចាំខ្ញុំមកបងប្អូនខ្ញុំទៀតការរកពេអត់យកការរកពេបងអូនគឺថាអត់ចូលទេបងអូនឆ្លប់គឺគាត់អត់ចូលតែដងនេះគឺថាគាត់រកតែម្ដងបងអូនណាជួយឆ្លប់គាត់អត់ចូលដែរឆានិយាយចិត្តណាតែបាច់ចាស់ក៏មើលយើងទៅម៉ែមកសមាលីហ្នឹងគាត់រកតែអូនម៉ែមកសមាលីម៉ែមកសមាលីរកទៅពងទីឲ្យប្រៃយើងបញ្ញាបងឯងហ្នឹងទៅអង្ការចាពងទីវ៉ាវ៉ាបងចាអូ my god អាឈុនអាឈុនអានេះទៅដឹកទៅ50កានេះណា50កាទៀតណងទៅនៅក្នុងកណ្ដោនឹងក្នុងកណ្ដោនឹងហ៎ហ្មងគឺយើងមានទឹកអកលមានចាលហើយនឹងបងសំឡាញ់ខ្ញុំឡាយពីទូរស័ព្ទបងខមមិនទៅខ្ញុំមើលអត់តាន់បងដាក់ទៅបងណាហើយលើទូរស័ព្ទវាកាន់ខមមិនទៀតបងមើលច្បាស់ហើយបងសំឡាញ់ហ៎មើលអត់ឃើញខមមិនខ្លះចាចានេះបងប្អូនចាចាហើយចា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 គាត់ស្លាញ់ម្ល៉េម្ល៉េម្ល៉េណាំម្ល៉េចាអាឈុនអាចក់ម៉ែឈុនចាមកឥឡូវគឺយើងតកោបង្គាខែអាយដងបងប្អូនណាមុននោះគឺតកកលឥឡូវគឺតកោបង្គាខែអាយដងបងប្អូនចាឡាកូនអូបាត់ទៅដល់អាឈុនបាត់ទ្វារឈុនបាត់ទ្វារខ្លះហ្នឹងចាក់ទៅជាអីបងខាងបែកក្បត់តអញ្ចឹងនេះដាក់ណាក្បត់អញ្ចឹងហ្នឹងតែបងតែយ៉ាងតែនេះបងអង្គុយនៅណាតែអង្គុយឲ្យជួងណាបងមានបងក៏ខ្លួនហ្នឹងអឺអឺ
ចាំធ្លាយពូគេណាទៅអីចាអូហាហេហឺនអញខំផឹងដល់កាមេរ៉ាបាញ់ហ្នឹងបាញ់ពីទីតាំងទី3ចាកឯងចានេះទីតាំងនេះអាហ្នឹងហ่าកាហ្វេយីកន្លែងនេះទៅហ្នឹងចាចាកន្លែងនេះមិនដឹងដល់ចាយទីព្រៃណានិយាយមែនទេណាអូយបាញ់តបណាស់ស្នៃស្នៃបងស្នៃបងសៃជាស្នៃបងសៃជាបងបែកចានថាទីតាំងខាងណាបងខ្ញុំចាំទីសារាយសមុទ្រចាបងនិយាយទៅនៅលើផ្លូវធំ271បងប្អូនណាចាបង271ចាក់ក្នុងភ្នំពេញ Spot Club បងប្អូននិយាយទៅនៅពាក់កណ្ដាលវត្តសាបកើតពាក់កណ្ដាលផែនរស្មីហ្មងបែបនិយាយទៅនៅលើផ្លូវធំ271មកយកឃើញខ្វាយហាចាំទីចាំបងប្អូនពេលខ្លះបានលើកមិនល្អបងប្អូនអស់ហើយចាំកាំងខមមិនមែនមិនមើលមកឃើញហ្មងបងប្អូនសៃកាំងកំមិនមើលមកឃើញយ៉ាងនេះកាំងបដ ாய் បងនៅកាំងមិនមើលមកឃើញសោះបងរាសាចិត្តចិត្តល្អអ្នកបងចាអរគុណបងបងវណ្ណាអត់អត់លើដល់និយាយពីចាំបងចាំបងនិយាយពីកែរៀបចំពងទាជូនដល់ចាស់ជរានិងកូននិងកូននៅរោងគ្រូកាមលោបងសំឡាញ់ចាចាអូសដាប់បែដងបងបងប្អូនចាសួស្តីបងប្អូនទាំងអស់គ្នាយទៅឥឡូវនេះគឺយើងកំពុងតែត្រាំកំពុងតែរៀបចំលៀងសម្អាតបង្គាហើយយើងធ្វើបង្គាប្រៃបងប្អូនណាដែលបង្គាទាំងអស់គឺ2000គ្រាប់បងប្អូនចា៎នេះបងប្អូននេះបង្គាដែលយើងអត់ទាន់លៀងបងប្អូនណានេះវានៅចំរៀងវារៀងជាប់អីជាប់អីចឹងណាហើយនោះមានយ៉ាងណាអូយអាយតែអញអាថាទេបាយម៉េចគេគេគេពួកគាត់អត់ដឹងពួកគាត់ចាក់យានេះចឹងណាខ្ញុំប្រាប់ពួកគាត់ចាងគាត់បង្គាគាត់ទៅវត្តចាបងតាសម្រាប់ចាស់ជរាចាចាជូនដល់មនុស្សចាស់ជរាហើយនឹងក្មេងរងគ្រោះចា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 សួស្តីបងសុលៀបសួស្តីបងចាបងប្អូនយើងអត់មានមើលបងប្អូននៅសុំតបផងបងប្អូនណាពេលខ្លះគឺពួកខ្ញុំមើលកុំបើបើចឹងជូនកូនកូនរងការរំលោភបំពានដែលគាត់ឥឡូវនេះគឺគាត់ស្នាក់នៅនៅអង្គការអភិសិទ្ធិទុំឌីនៅម្ដុំភ័យសដែលយើងយកសិទ្ធិតាំងថ្ងៃមុនហើយមួយទៀតហ្នឹងគឺយើងចែកជូនម៉ែម៉ែចាស់ចរាបងប្អូនណាដែលគាត់អត់មានទីពឹងទេបងប្អូនគឺគាត់ស្នាក់នៅអង្គការផ្ទាល់ដូចគ្នាដែលនៅខាងកងមាសបងប្អូនណាគឺយើងយកស្រុកកងមាសចាស្រុកកងមាសបងចាអូយអាសុកមកដល់ចាចាបងប្អូនចិត្តល្អណាស់ចាអរគុណបងអរគុណមកសម្លាញ់សួស្ដីស្ដីអ្នកនរគ្នាបងសុខាសួស្ដីបងបងសុវណ្ណសួស្ដីជំរាបសួរបងសុវណ្ណស្អាតស្អាតណាស់អូនចាបងម៉ាលីសួស្ដីបងឃើញច្បាច់ជ្រើរអូនដល់ពេលបងចាច្បាច់ជ្រើរតែដល់លំអូយចាខ្ញុំមិនក៏ឆ្លងដៃដែរអើយបាយអត់បានគ្រាប់ទេចឹងហ៎ចាច្បាច់ជ្រុលចាចាំបែរទៅហោចិត្តបនល្អល្អខ្លាំងណាស់ចាអរគុណចាបងចាណាទីអរគុណបងបងចាណាទីអរគុណបងសំឡាញ់
យាយចាំយើងអាណាម៉ាយើងលឿងដល់ចាចាអូនអូនធ្វើអំណោយនេះអញមើលឃើញសបងបងទៀមចៅតុងចឹកខែភ្លឺហើយផុសសរសើរបងប្អូនបុគ្គលិកដែរហើយឲ្យទៅចាកូនច្រើនបងឈៀងលាកូនបងសំឡាញ់អរគុណច្រើនបងចាចាកំពុងលៀងពងបងចាចាកំពុងលៀងពងបងណាបងណាលៀងពងកំពុងលៀងពងបងសំឡាញ់ចាចាចាមិនលៀងមិនពងចាពីបងចាពងទីបងចាពងលៀងលៀងពងជូនពរថ្ងៃសុខភាពល្អអរគុណច្រើនបងងអរគុណបងអរគុណបងនាងចាបងវធសុស្ដីបងវធចាបងអូនគឺធម្មតាបងអូនណាគឺ2000ល្អណាស់បងអរគុណច្រើនមកកូនសិតអរគុណខាងខាងពីអរគុណនាងបងអូនណាចាពេលដែលបងអូនហ្នឹងកោក៏ដល់បងកោតែយកឯផ្នែកនោះមិនអានបងអូនណាបើដល់តែផ្នែកលំលុកគឺអត់ស្អាតទេបងអូនណាគេកោគាត់គាត់ធ្វើចឹងបងអូននាងអូយអែនសែនណាសុំបាយតាមុខអ្នកលៀនក៏ស្អាតដែរនិយាយមិនស្អាតស្អាតគ្រប់គ្នាបន្តែឆាក់នេះតែការថាមិនទីគេហើយហាងងៀមមកមកចឹងងៀមមកមកអញ្ចឹងអូយចាអរគ្នាឥឡូវចាំទីបងៗណាអានេះគឺយើងមានសម្បត្តិស្អាតហើយយើងសម្បត្តិស្អាតហើយឥឡូវនេះគឺយើងកំពុងតែចាប់ដាក់កូនតាំង7កូនតាំង7ដើម្បីធ្វើសង្កេតថ្ងៃនេះទៅដំបូងយើងឃើញស្អាតចឹងបន្តមកបាញ់យើងកូនតាំង7កូនតាំង7ហើយហើយយើងឆ្លាតចូលឆ្លាតអាធនធនទៅទៅទៅនេះយើងចាក់អាធនស្អីកែវធនអូអានេះគេថាស្អីគេកាអាក្លោក្លោបងប៉ះជើងអូយទៅបានទៅទៅណាដូតាអ្នកឡាយដាក់គាត់ដូតាចាដូតាដូតាចាសហការីយើងដូតាចាដូតាលឿនសហការីដូតាអស់ណាស់ចាចាបងចាន់នេះអូយមកតានេះសោកខ្ញុំទៀតបងចាន់នេះហការីដូតាសហការីដូតាអូអាស៊ីសិនសហការីចាដល់នេះកាហ្វេ500ហើយនៅគួរគាត់ដូតាគួរសុំតែយឺតយឺតហ្នឹងហើយបងអូយមេអត់មេចាមេនេះបងប្អូនគឺថាច្រើនមែនតើបងប្អូនណាឥឡូវខ្ញុំនិយាយត្រឡប់ខោបន្តិចបងប្អូន 5K ចុច2 view នេះបងប្អូនខ្លះគឺគាត់មកក្រោយគឺគាត់អត់ដឹងទេអញ្ចឹងខ្ញុំបញ្ជាក់បន្តិចបងប្អូនណាដែលយើងកំពុងតែធ្វើនេះទាំងអស់ហ្នឹងគឺមានបងទីហើយនឹងអង្គហើយនឹងទឹកអកលអីនេះបែបផ្សេងផ្សេងដែលយើងយកទៅឲ្យខាងកូនកូនដែលគាត់រងការរំលោភបំពានចាដែលគាត់ស្នាក់នៅអង្គការផ្ទាល់ហ្មងបងប្អូនណាអង្គការអភិសិទ្ធិទុំឌីហើយនឹងម៉ែម៉ែចាក់ចរិយាមួយចំនួនដែលគាត់អត់មានទីពឹងឯងបងប្អូនឥឡូវហ្នឹងគឺគាត់កំពុងតែនៅស្នាក់នៅខាងអង្គការផ្ទាល់ដូចគ្នាប៉ុន្តែម៉ែម៉ែចាក់ចរិយាហ្នឹងគឺគាត់នៅសកងមានចាសកងមានអញ្ចឹងពួកគាត់គឺត្រូវការជំនួយពីបងប្អូនមែនជួយឬគាត់មានទឹកចិត្តតិចតួចគាត់ចង់ជួយអញ្ចឹងណាបងប្អូនអាចតំណងទៅខាងអង្គការផ្ទាល់ហ្មងបងប្អូនណាអញ្ចឹងបងប្អូនអាចមើលលើ caption នឹងបានព្រោះដូចថាក្នុងហ្នឹងគឺយើងមានដាក់តាំងពីលេខ wing សម្រាប់ wallet លុយហើយនឹង account ABA បងប្អូនណាព្រោះដូចថាពួកយើងអាចប៉ះពាល់លុយអង្គការបងប្អូនចាអញ្ចឹងខ្ញុំបញ្ជាក់បន្តិចបងប្អូនខ្លះគឺគាត់អត់ដឹងទេសម្រាប់ wing ហ្នឹងគឺជាទូទៅគឺយើង wave មកតាមលេខទូរស័ព្ទ0000អីចឹងណាប៉ុន្តែក្នុងនេះគឺយើងដាក់លេខទូរស័ព្ទពេកគឺយើងដាក់របៀបជាលេខ02ហើយអញ្ចឹងហ្មងអញ្ចឹងបងប្អូនមិនបាច់ប្របាក់ហៅលេខកូដទេគឺលុយហ្នឹងគឺចូលខាងកងអង្គការផ្ទាល់អូតូហ្មងបងប្អូនណាចឹងខ្ញុំបញ្ជាក់បន្តិចអញ្ចឹងគឺពួកគាត់ពិតជាត្រូវការជំនួយពីបងប្អូនមែនតើអញ្ចឹងបងប្អូនដែលគាត់វិញ 5K ឈៀងហ្នឹងគឺបើសិនជាបងប្អូនចង់ជួយឬក៏អីអញ្ចឹងគឺបងប្អូនអាចតំណងទៅខាងអង្គការផ្ទាល់បានបងប្អូនណាចា
ទាហរណ៍ដល់ពួកខ្ញុំផ្សព្វផ្សាយនេះគឺមិនមែនលុយនឹងបានមកលើខាងពួកខ្ញុំទេគាត់ចង់ផ្សព្វផ្សាយបងប្អូនដែលគាត់ជួយពួកទាហរណ៍អ្នកខ្លះគឺគាត់ឆាតចូលភេកអញ្ចឹងណាបងគាត់ចង់ជួយចង់ឲ្យលើគឺខ្ញុំបញ្ជាក់ប្រាប់បងប្អូនបន្តិចចា៎អូនេះបងប្អូនចា៎នេះគឺបងទីដែលយកអត់ទាន់លៀងហើយនៅបងទីខ្លះគឺយើងនេះអូយហើយអាស័យកូននឹងយើងលៀងទៀតលៀងធំត្រូវទៀតណាចាលៀងធំត្រូវទៀតបងប្អូនណាមិនចិត្តរើសមកលៀងណាបងប្អូនមិនចិត្តរើសមកកូនណាចាទៅទៅអញ្ចឹងអនុសានលើកអនុសានញ៉ាំថាដោតាក់ណែបងប្អូនណាគាត់និយាយខ្មៅពេកជួយលើកចាក់ចោលហ៎ចាលើកយ៉ាងយ៉ាងគ្រូអូគាត់អូយអូវ៉ោគួងបាយផងដាក់ចិត្តអស់ប្រប៉ៃណាបងបងស្រឡាញ់បងបងណាចាអរគុណបងឆោវងណាអរគុណបងស្រឡាញ់ស្រឡាញ់មកនេះគ្នាអើយតាមម្ដងណាអ្នកអត់ហើយនឹងចោចាចាបងច្រើនមែនបងចាអត់ច្រើនទេបងតា2000ខបតាមងយើង5ធ្វើបងទាថ្ងៃចែកកូនកូនដែលគាត់រងការរំលោភបំពានហើយនឹងម៉ែម៉ែចាស់ចរាដែលគាត់នៅអង្ការពិសិទ្ធុំឌីដែលគាត់នៅខាងភ័យសមមួយហើយនឹងម៉ែម៉ែចាស់ចរាហ្នឹងគឺគាត់នៅខាងកងវាបងប្អូនណាចាភ័យសមហ្នឹងនេះទេកូនកូនទេចាចាប្រយ័ត្នម៉ែបងបងហ្នឹងឯងបងហ្នឹងឯងបាញ់មកយីចាចាប្រាក់2000ខបបាច់អត់500ខបទេបងប្អូនណានៅសំ1500បងប្អូនប៉ែសំដាយហីខ្ញុំនិយាយបើលឹងតិចទៅវាសោះបាំងជើងបាំងជើងគេសោះហ៎អាបាំងជើងហាលហាយគេចានិយាយទៅយើងមិនលៀងតែមកតែណាបងប្អូនមុននឹងវាចាដាក់សិនចាប្របៃណាបងបងប្របៃណាបងបងចាចាសូមជូនពរសុខសប្បាយសុខភាពល្អជៀសផុតពីជំងឺដល់កាយសាហាវនេះផងចុះអរគុណសាធុសាធុបងយាយអត់តែអត់ខូវីដពេលណាអត់ណាកូវីដណាពេលណាខ្ញុំចាញ់កងហើយជាចាស់ជរា1000 2000អ្នកមកខ្ញុំអញ្ជើញចាស់ចាស់ជរា1000 2000អ្នកមកចាញ់កងមកអោយតែអត់កូវីដណាពេលណាអូយគុណបងឲ្យជួយចាចាចាខ្ញុំនេះអានេះគេហៅស្អីគេហ៎អានេះហ៎បងឲ្យគេលៀមម្ដងវិញមកណាលៀមម្ដងហ្នឹងឯងលៀមមកលៀមកហ្នឹងអត់ចេះទេវតាទេវតាឆ្នាំថ្មីឲ្យអោយទៅអស់កូនណាពេលណាខ្ញុំអញ្ជើញចាស់ចាស់ជរាក្រៃក្រង1000 2000អ្នកមកចាយអង្គហ្មងសាធូសាធូសាធូចាអូអងបងណាអងណាចាចាហ្នឹងហើយបនបងប្អូនចាបងលៀងបើ2000អ្នក2000អ្នកចាចាយើងកំណត់យក2000អ្នកហ្មងទៅចាស់ជរាដែលក្រៃក្រចាស់ជរាដែលអត់លោកតាស៊ីក្រូនឹងអញ្ជើញ2000អ្នកចាលោកតាស៊ីក្រូ300អ្នកជាងចាអញ្ចឹងចាស់ជរាអ្នកអត់នឹង1700អ្នកទៀតគ្រប់2000អ្នកចាយអង្គជូនបងណាចាចាអស់អស់គាត់ចាចាចាអញ្ចឹងឲ្យតែអស់អាជំងឺនឹងឲ្យលឿនហើយពេលណាបងណាអូជាការឆ្នាំថ្មីឆ្នាំឆ្នាំឯងឆ្នាំហ្នឹងឆ្នាំជូតឆ្នាំជូតតើហេចូលឆ្នាំថ្មីនេះឆ្លូវអីជូតហ្នឹងហ៎បងប្អូនបងប្អូនឆ្នាំចូលឆ្នាំថ្មីឆ្នាំឆ្នាំអីគេអញសួរញ៉ាំមិនដឹងថ្ងៃហ្នឹងហ្នឹងហ៎បងប្អូនណាយសពូនសួរទៅពីដាក់ឆ្នាំថ្មីឬបងប្អូនអញ្ចឹងតើកូនណាពេលណាក៏ចៃអង្គជូនចាក់ជូរៀង2000អ្នកហើយអលីអស់បងប្អូនអើយកូនណាចូលមកចង្រៃបងប្អូនអើយចាបងប្អូនអើយពីខែចៃលុយតិចអស់បងពិសីពិសីអស់យាយលោកតាចាស់ចាស់តែគាត់គ្មានទីពឹងចាអរគុណបងប្អូនសួរមកឡងចូលឆ្នាំថ្មីឆ្នាំនេះឆ្នាំអីគេបងប្អូនចាចាចាំទីបងប្អូនពីអ
អូកាត់ត្រង់ត្រង់បាយបងបាយហើយមកញ៉ៃខាយបងអើយបាយខាយបងបងតែប្រាឆ្នាំឆ្នាំនេះគេចាបងប្អូនអត់ដឹងកុំចាក់តិចបងប្អូនណាចាបងលៀងបើបានឆៃពៅប៉ែមិនថែមទៀតរត់តែល្អព្រោះបងបានយូរហើយបងហើយហើយបងយើងយកទៅប្រគល់ដល់តែជើងមុនគេដាក់ឆៃពៅផ្អែមហ្នឹងបងចាឆៃពៅដាក់ហើយបងប្អូនជើងមុនគេមានសាច់ជ្រូក120គីឡូ120គីឡូចាហើយយើងមានដូចជាមីទឹកស្អាតតែខបងចាទឹកថៃហើយឆៃពៅហ្នឹងចាហ្នឹងហើយចាបងឥឡូវតាមក្រោយបងបងទីតាមបើសិនជាធ្វើការលៀង5ពីសិនអញ្ចឹងណាតាមប្រម៉ូទិញយូរបងចាហ្នឹងហើយបានថ្លៃទៀតបងប្អូនចាយើងឲ្យបានថ្លៃទៀតចាបងប្អូនគិតមើលខ្ញុំហូបបឋមបងទៀតចាំពេលហើយសារកូនណាកូនកៅ2ម៉ោងចេះនិយាយហ្នឹងអូយអ្នកខ្លះឆ្លើយថាជូតបងប្អូនចាគិតមើលអាកូន2ម៉ោងកៅចេះនិយាយទៅធ្វើបងទៀតឡើងថ្លៃផងអើខំចាចាជិះអាចឆាំឆាំឆ្លើយនិយាយទៅណងទៀតហ្នឹងហើយចាហ្នឹងឥឡូវក៏ទៅមើលអប់រំនេះមុនគាត់ផៃគេនិយាយមកអស្ងួតណែអឯងចង់ជឿតាពេលហ្នឹងណាបងតងចង់ជឿតាអាមែនតងណាអញមកវាស្ងាត់នេះមែនក៏និយាយមកស្ងួតមែនតែចែហ្នឹងតែតែចែក៏តែមិនដូចស្អាតស្អាតស្អាតចង់ពេលអាយក៏បឋមពងហ្នឹងសយហ្មងទៅចាមើលចង់ពេលអាយក៏បឋមពងបងឡើងថ្លៃហ្មងអាកូនកើតមកផ្លែហ្មងចាចូលឆ្នាំថ្មីគឺឆ្នាំជូតអូបងតារាបងចាំជូតមែនចាចូលតែឡូអាឡូអភិសទិញពងទា2000អូនដាក់ទូសាក់ចោះអាកូនកើតហ្មងញ៉ាមានអីពីមកក្រោយចាបងញ៉ាំទៅនឹងព្រៃផុតពីកូនណាកងឡើងថ្លៃបាក់ឆ្នាំជូតហ្នឹងឯងតែប្រាឆ្នាំថ្មីឆ្នាំជូតទៅបងតែប្រាជួយឲ្យអាកូនណាលៀនហើយទៅណាហ្នឹងឯងបងស្រីខ្ញុំក៏ចែកអញឆ្ងល់ដល់ចេះអោនខ្លែមកម៉ៅលើអីនៅបង្កេះខាងក្រោមក៏ជេរលើអីហើយអ្នកឡាយយ៉ាងណាដាក់ជើងលើមកអត់ទៅដាក់ខាងក្រោមហ្នឹងមើលបង្កេះអ្ហ៎ខ្ញុំខំយកមកអញក៏ហ៊ានដើរទៅទៀតអញ្ចឹងអីដាក់ឡាយលើនេះបងអូនល្អល្អណាស់ចាបងព្រមអូនអូនគឺល្អអញ្ចឹងចានេះបងឥឡូវហ្នឹងគឺយើងបដូរតាក់ថ្មីហ៎បងប្អូនណាគឺយើងលៀមមកតាក់ទៀតបងប្អូននេះយីតើអាមុនហ្នឹងគឺខ្វាច់ពេកចាចាំតែបាយអំជួយទៅជួយទេបាយណាជួយអស់កូនណាណាបងស្រីចៃក៏ឲ្យចាស់ចាស់ជួយ2000ណែចាគាត់បនជួយណាសូមឲ្យបំងប្រាថ្នាចៃបានសម្រេចអស់អូយសាធុសាធុដៃមួយអូយស្អាយទាំងអស់កូនណាស្អាយយោចាអបងស្អាយទាំងអាលីហ្មងបងអើយបងអរគុណបងអូនឲ្យជួយពេញចិត្តពេកយកទៅជូនបងណាចាណាខាងកដៅហ្នឹងចាំជូតហ្នឹងឯងឆ្លៃបងសេអូនណាមានទឹកចិត្តល្អណាបងសំភ័ងយ៉ាណូតអរគុណបងអរគុណបងយ៉ាណូតចាបងប្អូននេះអឺបងថងណៃបាក់ចូលចានេះបងប្អូនឥឡូវនេះគឺយើងចាប់ដាំនេះណាបងប្អូននេះជាលេងទៀតនោះអនាម័យហ្នឹងអនាម័យយូរថ្ងៃពូជាថ្ងៃទៀតបាយ53អូអានេះ53ខ្ញុំប្រៃបាយពុំទៀតអត់តាលទេហ្នឹងបាយ3ទៀតងងងប់ខ្ញុំមិនបាយ65ចាយអូ65ហងសបត1អាហងមិន52អាយើងមិនអើយប្រហែល49សបចាបងអូនបងតមិន52ខ្ញុំណាមិន52មិន72ចាបងអូនណា55ចាហៅអូខេអាតើណាពូជាអាយ៉ាអានេះសំខាន់ចា៎រៀងកងទីមូសក់ក៏រួចឯណាមានកងវងទីណោះ
មកទៅប៉ះគេហ្នឹងហើយបើលែអាប់ឡែឡប់លុះព្រោះទៅមិនទៅចាអូងាត់ទៅអូញ៉ាំឡែអូមិនមកប្លាយលៀបចាលៀបមិនហ្នឹងណាអូតែសើប្រៃឈប់ទៀតណាអត់ប្រៃខ្លាំងលៀយអូណៃណាគឺជួតិចមើលសឹកនោះដល់លីជឿណាឆាប់ប្រៃលឿនហ្នឹងឯងហើយវាអត់ខោវាស្អុយយីចាស្ទើស្អុយបងចាលឺហេលឺហេលឺមេងໃຫយហេដាក់អាណាមហើយបងហាឆៃដៃលឺហេអត់បងចាលឺអត់ជឿថាខ្ញុំអត់ស្អុយទេហើយកូនក៏លឺទៅទៅអូយហូបមកតោះបើនេះអូយតែមិនគេសម្រាប់ទៅខាងនោះច្រើនវាមកខាងនេះច្រើនចាបងអូនទៀតហើយទៀតទៀតយកបាយឆៃឆនឆនថ្ងៃតែបងអូនណាមានខែមានផ្សេងខាងកូនតាំងបើផ្សេងហើយធ្លាប់ពីទៅទឹកអីល្អអញបាក់ហ៊ានដើរទៅណែបើជើងខ្ញុំមកជើងហ្នឹងទីនេះគឺយើងរៀនម៉ាក់ហើយទៅខាងមកខ្លួនហ្នឹងខ្ញុំមានច្រើនទៅហើយទីតាក់បូនចាបាន8ទៀតបូនតាក់តាក់ទៀតហ្នឹងខ្ញុំបោកខ្លួនកោអត់ទៀតសម្រាប់បងអូនណាគឺនេះគឺទឹកពងទាប្រៃគឺទឹកអំបិលតាមកោហាគេចាក់ឈូចបងប្រាប់បងថាស្អីលាងស្អាតណាបងណាស្អាតណាបងប្អូនមិនមិនហូរយកមកកូនណាបងប្អូនណាលាងចានេះចាបងប្អូនហត់សបវាមិនសូវបានទេនេះបងប្អូនបងប្អូនមើលមុខអ្នកអ្នកកូនតាំងបងហើយបងប្អូនណានិយាយថាអូលោកឯងលោកគាត់កូនតាំងបងសោះទៅដល់គូសក់លាបក្រែងហ្នឹងហើយជារំទៅវាស្លែងវាຕົកខ្លះហ្នឹងហ៎វាយកព្រោះយើងទៀតមកផៃពងកងសាច់ទៅនេះនេះអូចាបងអូនអើយបងអូនលៀងលៀងមកទីហ្នឹងលៀងលៀងលៀងឲ្យលឿនតិចណាឃើញគេណែបាយណោណោឈុននេះណោណោលត់ឡត់ឡត់បកឡត់តាអឺអឺអូថយទៅវិញទៅដៃអ្នកនរគ្នាអូន6ខែវិយូនឹងបងប្អូនឲ្យបែដូម្នាក់មួយម្នាក់មួយស្លាញ់អូនទេបងបងស្លាញ់មកគេអានអត់ខមមិនឆានអរគុណសម្រាប់ទឹកចិត្តដ៏ល្អមួយនេះចាពូយ៉ាអរគុណបងអរគុណបងស្លាញ់អរគុណបងបងម៉ានីកូនខ្មែរបងស្អាតថាចិត្តល្អទៀតចាបងអរគុណបងស្លាញ់ថាចាយមិនហើយឯងអូថាចាយអូសម្រាប់ថាញុំមិញមិញដាក់កាមេរ៉ាបែបមុខមិញញុំសោះហ្នឹងគេថាញុំឯងបងម៉ៃបច្ចិតនេះមើលថាណាគេបងណាថាបងជាអូនហ៎បងសុផាសុស្ដីបងចាជំរឿនគាត់ស្បោសង្ឃឹមថាទីបងមកបងទៀនបងអើយគឺគាត់ញុំបានណាបងចាណាបងប្អូនអស់កោណាទៅណាបងប្អូនហើយបងសូនចៃអង្គជូនចាស់ជឿ2000នាក់ចា2000នាក់បងប្អូនណាចាធូបសាធូបចាជូនពរឲ្យមកការញុំបានសុខបងចាចាបងបងមនីសូមចូលរួមចំណែកបនផងចាបងមនីចាបងជឿបងផងបងជឿបងផងចាបងចាបងស្រីឡាននឹកចាយណាអូចាណងដូចគ្នាសុស្ដីអ្នកអរគ្នាសុស្ដីអូដួលហើយលីនអាឈួតទេហ៎ហ៎មិនយកណាមកអង្គុយហ៎ទៅចង់បានទៀតហ៎បងម៉ានុធ្វើអីគេហ្នឹងចាយចាកំប៉ុងលៀងប៉ងបងចាត្រាំពងទាប្រ
ចា5ទៀត5ចាសម្រាប់ឧបត្ថម្ភទាំងកាន់កុមាររងគ្រោះដោយការរំលោភបំពាននិងចាស់ជរានៅខាងស្រុកកងមាសចាជំរាបសួរអ្នកកងមាសជំរាបសួរណាគេកងមាសខមមិនមួយមកបងខមមិនមួយមកបងបងបងនៅខាងកំពង់ចាមអ្នកខាងកំពង់ចាមចាខាងស្រុកកំណើតកំពង់ចាមខាងកងមាសស្រុកកងមាសចាសំឡេងពីរួចណាអូនខ្ញុំកើតក្នុងដល់ហើយប៉ាខ្ញុំគាត់នៅខាងព្រៃពើព្រៃច្បូកខាងយាយខាងពីងជាកងចាកងមាសអីនោះបងនៅខាងខាងជំនាញស្រុកយាយតាមហ្នឹងចាចាសតតែស្រីស្អាតចាចាបងអូចាតាទាំងអូតាស្អាតមកមុខមកណាណាមកណាចាមកមុខចាអាទាំងអស់បងស្អាតទាំងអស់ចាកូនជាបេះដូងម៉ាក់សុស្ដីមកសម្លាញ់អូបងសៃការគាត់ថាគាត់នៅកងមាសដែរចាមានសួរអ្នកកងមាសអ្នកកំពុងចាំអ្នកភ្នំដល់អ្នកព្រៃពោអ្នកព្រៃច្បូកចាខាងកណ្ដាលចាខាងទៀនជាកងចាចិត្តល្អហើយស្អាតទៀតបងណាវីសំណាងចាអរគុណបងមានសួរខាងព្រៃលៀសមានសួរបងចាជាសួរតែខាងស្ទឹងធំដែរចាអរគុណបងជូនពររស៊ីបានចាអរគុណចាបងសុភីអរគុណបងបងត្រីហាយចាហាយបងសំឡាញ់សុស្ដីបងធ្វើពំពាក្រាយផងទៀតតែលើកទៅដៃចាចាដៃទៀតចានិយាយទៅតាំងពីមានជំងឺកូវីដមកគឺខាងក្រុមហ៊ុនមិនសូវបានលក់ដូរហ្មងទេចាគឺយើងចាមិនសូវទៅក៏អត់ស្តុកគឺថាអត់ស្តុកទៀតបងប្អូនណាចាហ្មងថ្ងៃមុនគឺយើងទិញស្បៀងឲ្យកូនកូនដែលគាត់រងការរំលោភបំពានបងប្អូនណាដែលគាត់នៅអង្គការពិសេសគុំឌីដូចជាថ្ងៃមុនហ្នឹងយើងមានដូចជាមីមានសាច់ជ្រូក120គីឡូទាំងអស់បងប្អូនណាចាហើយឥឡូវហ្នឹងគឺយើងមកធ្វើពងទានេះគឺ2000គ្រាប់ទៀតបងប្អូនណាហើយនឹងក៏ 5B កំប៉ិនអង្គរហ្នឹងគឺយើងគឺបងសិអូនគាត់ត្រូវឲ្យមកតាមប៉ុន្តែខាងអង្គការឲ្យច្រើនពេលគាត់ថាគាត់អត់ចង់ហើយចាយើងមកចាក់ហ្នឹងរឹកបងប្អូនចាថាគាត់រឹកតែម្ដងបងប្អូនណាហើយនឹងទឹកអង្គរហ្នឹងឯងមកចាក់មកប្រហែលនេះហ្នឹងគាត់មកលើកទទួលយកច្រើនហ្នឹងហើយយើងជួយគាត់ច្រើនហើយឯងចាចាអញ្ចឹងគឺយើងឲ្យតែ 5B វិញបងប្អូនណាចាសម្រាប់បងប្អូនដែលចង់ជួយដល់ចាស់ជរាបងប្អូនចង់ជួយដល់ចាស់ជរាចង់ជួយដល់កូនកូនដល់ការរំលោភបំពានជួយដោះបងប្អូនអាចមើលខាត់សិនខាងលើគឺលេខអង្គការផ្ទាល់ចាចាលេខអង្គការផ្ទាល់លេខកងអង្គការផ្ទាល់លេខកងវិញអង្គការផ្ទាល់តែម្ដងណាចាចាថាអង្គការផ្ទាល់ទៅចាខ្ញុំមានទូរទស្សន៍ឧបត្ថម្ភហើយមានទូរទស្សន៍សកស្ាយចាអង្គការជួយដល់ចាស់ជរាចាជួយដល់កូនកូនក្នុងគ្រួសារចាអញ្ចឹងសូមបងប្អូនចាអាចជួយដល់ពួកគាត់បានកុំតាក់ទងខាងក្រុមហ៊ុនរបស់ផងជាតិអីចាយេតើបើសិនជាបងប្អូនចង់ជួយឬក៏មានជំនួយអីចឹងណាបងប្អូនមិនបាច់វេលុយមកតាមលេខក្រុមហ៊ុនទេបងប្អូនអាចមើលតាម caption ហ្នឹងវេតាមវិញឬក៏វេតាម ABA ផ្ទាល់ហ្មងបងប្អូនណាចាចាព្រោះដោយសារតពួកខ្ញុំគឺសម្រាប់ជួយចាឲ្យនឹងផ្សព្វផ្សាយជូនបងប្អូនណាព្រោះដោយសារតពួកគាត់ប៉ាត់ជាត្រូវការជំនួយពីបងប្អូនមែនតើចាជាពិសេសម៉ែម៉ែចាស់ជួយតែគាត់គ្មានទីពឹងតែចាគឺនិយាយអញ្ចឹងនៅខាងកងនេះលើកមុនមានបញ្ហាគឺកូវីដទូទៅដែរចាចាអញ្ចឹងយើងត្រូវខែអសាសុខភាពចាស់ចាស់ទេចាចាអញ្ចឹងសិនខ្ញុំឧបត្ថម្ភជាកោទៅខាងអង្គទៅខាងកងយើងនឹង5កានចាចាស់ជរាស្នាក់នៅចា5កានបងប្អូនចាទឹកអកលណាចាយើងឧបត្ថម្ភជួយដល់ពួកគាត់ដើម្បីកម្ឲ្យគាត់មានបញ្ហាកូវីដចាចាបងសាត់ឌីធ្វើអីបងអូកំពុងតារៀបចំប្រាំបងទីប្រាយបងណាចាចាណាចាំបងទីប្រាយបងចាបងចត្រាជំរាបសួរបងសំឡាញ់ចា
for cute ចាចាបងសីខាអរគុណបងបងលីណាអូនមើលកូនតូចតូចយំតាមអូអញ្ចឹងបងបានមើលវីដេអូថ្ងៃមុនដែរមិនមែនបងសម្លាញ់អើយបងយំតាមដែរណាបងចាពេលតែឃើញផ្ទាស់តែរន្ធត់ចិត្តជាងយ៉ាងទៀតបងប្អូនណាចាចាំស៊ីផឹកមួយសិនបងប្អូនណាចាស៊ីផឹកមួយសិនចាំពេលអស់កូនណាពេលណាខ្ញុំទៅឲ្យកូនកូនជ្រៀងបងប្អូនស្ដាប់អូចាអស់ផងចាំទៀតអាគាត់និយាយពីប្រវត្តិជីវិតគាត់ឲ្យបងប្អូនស្ដាប់ចាចាតែចេះបងប្អូនសង្កត់ថាកុំរំលឹកថាអត់ទេចាគឺគាត់មកឲ្យបងប្អូនស្ដាប់មួយគាត់ហ្មងគាត់ចង់ឲ្យបងប្អូនស្ដាប់មួយគាត់ខ្ញុំទៅអញ្ចឹងគាត់អស់ដៃខ្ញុំបន្ទុកចាគាត់ឲ្យខ្ញុំស្ដាប់មួយគាត់ហ្មងចាគាត់ត្រូវតែនិយាយគាត់ចង់និយាយឲ្យយើងស្ដាប់ពីជីវិតរបស់គាត់ចាគាត់អត់ចង់នេះគាត់ទេចាចាបងស្រីពៅអត់អត់កងមាសទេតែសូមខមមិនថាត្រេកអនឹងបងប្អូនប្អូនណាពិតជាគំរូល្អមែនអូយអរគុណបងអរគុណបងស្រីពៅអរគុណបងសំឡាញ់សួស្ដីបងមួយគៀងសួស្ដីបងចាហ្នឹងហើយបងបងសរីរត់កំពុងតែប្រាំពងទាប្រាយ2000ក្របងប្អូនណាចាបងទុយទុយសួស្ដីបងសំឡាញ់សួស្ដីបងលឿនហើយមកកាន់នេះបងមើលគៀងគៀងខមមិននេះបងនេះទេសួស្ដីអ្នកទាំងអស់គ្នាចាចាជំរាបសួរបងសំឡាញ់ជំរាបសួរបងបងរ៉ូណាជំរាបសួរបងរ៉ូណានេះកាន់កាន់នេះគៀងខមមិននោះអត់ទេមិនបងជួយនិយាយតែពីអានចែកកាសួស្ដីបងប្អូនទាំងអស់គ្នាសួស្ដីចាអានេះអត់ធំបងពេជ្របងពេជ្រចិត្តល្អណាស់បងស្រីចាអរគុណបងចាតាប់ហត់មានដៃសុស្ដីបងបងបុណាសុស្ដីបងណាខ្លាំងនិយាយទៅខ្លាំងតែខ្ញុំមិនដឹងទេបងប្អូនឥឡូវនេះអូយខ្ញុំថាអ្នកទៀងផងទៀងបងប្អូនខ្ញុំតែជឿមិនតែបងប្អូនឥឡូវហ្នឹងគឺនិយាយទៅមានបងប្អូនសញ្ញាទៀងគាត់លៀងស្អាតនេះទៅលៀងហ្នឹងមិនលៀងតែមកតែណាបងប្អូនលៀងឡើងវិញទៅក៏ហៅដល់ម៉ៃបងប្អូនទៅដល់ណាម៉ៃគួហ្មងមកតែអ្នកលៀងទៅដឹងហើយបងប្អូនតាមមកញ៉ាំនេះអូយហើយប្រើទាំងអស់បងប្អូនមើលលេងតាមមកទាំងអស់នេះប្រើទាំងអស់មានណាមានណាយកសោះហ្មងចានេះសតាមានអ្នកយកហ្នឹងចាមានតែយកមានតែគេយកញោមឯងចាញោមកំបងចាស់ឲ្យទៅបងសីហាស្រឡាញ់ពួកបងប្អូនណាអរគុណបងអរគុណមកស្រឡាញ់ស្រឡាញ់ខ្ញុំច្រើនជាងគេមកបងបើខ្ញុំកាន់ណៃខ្ញុំហត់តខ្ញុំនិយាយតែណាពួកក៏មិនសូវហត់ទេចារួមគ្នាធ្វើអំពើល្អបងបងលីមិនចាអរគុណបងត្រូវបងត្រូវយើងរួមគ្នាសាងអំពើល្អទាំងអស់គ្នាបងចាអូយខ្ញុំកាន់ណៃចង់គេវល់មកចាបងចែកនៅពេលដែលមានជនចែកជនជនធារកាសមួយចំនួនដែលគាត់លក់អកលលក់ម៉ាស់ឡើងថ្លៃខ្លាំងគឺធ្វើឲ្យបងប្អូនអត់សុខចិត្តទេដតអញ្ចឹងយើងរួមគ្នាសាងអំពើល្អនឹងការចែកអំណោយជួយដល់អ្នករងគ្រោះផ្សេងផ្សេងទៀតទៅចាយើងព្យាយាមចែកម៉ាស់ចែកអកលហ្វ្រីហ្វ្រីទៀតទៅដើម្បីបងប្អូនខ្មែរយើងមានអារម្មណ៍ល្អជាមួយខ្មែរវិញចាចាហើយខ្ញុំក៏អរគុណទៅកាន់អ្នកលុះលុះម៉ាស់លុះអាកលធុំធុំថ្ងៃដែរចាចានៅពេលដែលខ្ញុំឃើញគាត់លុះធុំថ្ងៃសុខចិត្តហ่าព្រោះមានអារម្មណ៍ថាអូខ្មែរជួយខ្មែរចាចាចឹងណាចាចឹងយើងការបកធោះចែកលេខជួយគ្នាទាំងអស់គ្នានៅក្នុងសុខខ្មែរចាចាចឹងខ្ញុំពេលណាបងប្អូនចង់ជួយដល់ចាស់ជរាចាចង់ជួយដល់ចាស់ចាស់ជរាកូនកូនរងគ្រោះគឺអង្គការអភិសិទ្ធិតតែម្ដងបងប្អូនតេតតទៅអង្គការតណាចាចានិយាយទៅបងប្អូនអាចមើលលើ caption ហ្នឹងបានព្រោះដោយសារតែពួកខ្ញុំនេះគឺអត់ប៉ះពាល់លើអង្គការទេចឹងបើស្អីបងប្អូនចង់ជ
ួយចាំអីគឺបងប្អូនអាចមើលលើ caption នឹងបានចាមានលេខទូរស័ព្ទមាន account ABA ផ្ទាល់មកបងប្អូនណាព្រោះដោយសារតែពួកខ្ញុំនេះគឺមានទូនាទីជួយនិងអំពាវនាវឲ្យព្រោះដោយសារតែពួកគាត់គាត់ជាត្រូវការជំនួយពីបងប្អូនមែនតើបងប្អូនណាចាជាពិសេសម៉ែម៉ែចាក់ចរិយាដែលគាត់នៅខាងសកងវាបងប្អូនណាចាព្រោះដោយសារតែយើងជួយនេះគឺយើងជួយបានមកចំនួនចាបងសៃនិចសុស្ដីបងសៃនិចបងចន្ទាពៅសុស្ដីបងសំឡាញ់សុស្ដីបងបងជីបានបនច្រើនណាជួយត្រេកអរចំនួនពួកគាត់ផងចាអរគុណបងជីអរគុណបងបងស៊ីណូចាសុស្ដីអូនចាអ្នកនេះអត់ព្រៀងបងទៀងមើលពួកអូនចាពួកគាត់ហៅសំខាន់ចាគាត់ចាយលោកតើគាត់ធ្វើការកម្មផែគាត់ចាញ់យ៉ាងម៉េចណាគេមិនទេបងគាត់ម្នាក់ឯងគាត់គាត់គេសង្ស័យយើងគេអើយយើងទៅតាមពីគេបងអូនណាហ่าសង្ស័យគេសង្ស័យគាត់ពួកគាត់គាត់អកស្ងួតដល់គេឲ្យគាត់ធ្វើម្នាក់ឯងសិនចាអូយលេងឯងគាត់ចូលចិត្តលឺឆោចាំគាត់ទៅមួយតែឯងចាបងតែកទៅឯងតែគេឆែកមួយមើលអានេះបងប្អូនលីលីឥឡូវចាំទីខ្ញុំឲ្យបងប្អូនទៅមើលអ្នកកូនទៅកំបលតែតែតែអូគេគាត់ឆែកមួយបាទគាត់ធៀបទីនេះបងប្អូននិយាយទៅគឺគាត់ខោមួយថ្ងៃខោឡើងអស់ដៃបងប្អូនណាប៉ុន្តែឈើឈើហ្នឹងណាសបោនេះធ្វើស្អាតទេប៉ុន្តែមកនឹងយកមកខោគឺយើងលាងណាបងប្អូននេះតែលាងផ្ទាល់ហ្មងលាងដល់គូដាក់ទឹកហើយនេះហាច់បាញ់ទឹកបងប្អូនហាច់ហាត់ថ្ងៃហាត់ថ្ងៃហើយយកមកលាងទៀតបងប្អូនអរបានយកមកកូនណាអាស័យមែនអាស័យធម្មតាអាស័យខ្ញុំមកពីអាស័យខ្ញុំមកពីប្រទេសចិនចាអេប្រទេសចិនអត់ប្រទេសចិនអុយបាត់ឡានអត់ទេច្រឡំចាជួបពីជប៉ុនជប៉ុនជប៉ុនអាចខ្លាំងឯងជប៉ុនណខ្លាំងឯងពីនេះយើងតាមមកចំនួនឯងបងប្អូនឡើងទៅខ្ញុំថាយកទីទីអូលោកយកឯងកំពុងមកភៀនតែចែជន់អាខ្មែរទៅលេងសិង្ហបុរីចាអូមិនមិនដើមមកហ្មងកំ lain ហើយកំ lain ឲ្យកំ lain ណាអូខ្លួនឯងអូខ្លួនឯងនេះឆាយខ្ញុំយត់ខ្ញុំត្រូវព្យាយាមប្រមូលខ្លួនឯងព្រោះដោយសារតែយូរឆោតរៀបចាយឡើង 6K ចឹងត្រូវប្រមូលខ្លួនឯងខ្លាំងបំផុតក្នុងកំឡុងពេលឥឡូវហ្នឹងហ្នឹងហើយបងខ្លួនឯងមកស្លាញ់ហ្នឹងបងសណាក់គាត់ហាន់ឆែសម័យនេះសម័យកូវីដមិនទាន់មានអ្នកស្លាញ់ទេប៉ុន្តែគាត់អរគុណនៅអំពើល្អបាទអីយ៉ាងអូយបងអរគុណបងប៉ុន្តែពេលផុតកូវីដហើយក៏ភ័យតាក់ទៅបងប្អូនណាបងបងអ្នក CV បានស្លាញ់អូនទេបងបងអូសបែដងគាត់និយាយចុះសបែដងមកបងថ្ងៃនេះបើលើប្រយ៉ាងអីចេះសួរបងអូនស្លាញ់អ្នកអានថាមត់អ្នកអានណាអ្នកកាន់ឡាយអូស្លាញ់អ្នកនិយាយអ្ហគួយស្រឡាញ់ណាចាបងថាវ៉ាន់ណាកូនបងថាវ៉ាន់គួយស្រឡាញ់ខ្ញុំមែនស្រឡាញ់ខ្ញុំមែនណាអូយគាត់ខ្ញុំនិយាយប៉ុណ្្នឹងសិនណាសប្បាយណាស់ចាបងសប្បាយយទៅពួកខ្ញុំសប្បាយបងបងប្អូនណាចាស្វាយរាល់ថ្ងៃចាសប្បាយរាល់ថ្ងៃលេងលក់លេងដូនណាបងប្អូនណាមកលៀងពងទាថែមពងទាអូខេហើយធ្វើឡើងឈរតំងជួញញ៉ាំសារ៉ាយសម្បត់ញ៉ាំវីតាមីន C ហើយបានធ្វើការចាចាហើយធ្វើការមិនទៅម៉ានទេច្រើនណាលៀងពងទាយកមកសិនអេនេះចាក់ទិញពងទា 10,000 រាប់ទៀតត្រាងអូយចាថ្លៃណាស់ចាឥឡូវណាគេអត់ទៅមានរបស់លក់ហើយហ្នឹងចាចាសបាយណាស់ចាសបាយបងចូសបាយសបាយបងសបាយចាសបាយហ្មងចានៅនេះសបាយមែនតើបងនៅខាងក្រោមនៅខាងក្រោមគេរាប់ចែលចានៅខាងលើលៀងអកលហើយលៀងអកលមានពងទាអាចនេះសោយឆៃឆៃឯងនេះអូយចាឆៃឆៃឯងតែបងខ្ញុំងងទៅខាងក្រោមចាតើយើងទៅមើលខាងក្រោមភាសាធានខាងតែសុស្ដីចា
ខ្ញុំទីតាំងបាល់បងអើយគាត់ហៅហើយកុំចាំបាយខ្ញុំទៅយកតែទូរស័ព្ទទៅតាំងបាល់ทําใจมวยเด้ครับบ่อนี่น้องบ่อนแล้วบ่อนะครับของบ่อนะจ้าจําติงผู้ที่สัตว์ได้ยิงไม่ใช่ที่2ข้างเลยหรือก็ยิงข้างที่2ไอ้แต่ข้างของนี่คือยิงครบตักชาตักทีมใดบ่อนะตักยิงสรุปทั้งนี้เย้สุดใดบ่อชาสุดใดสุดใดบ่องจ้านี่คือตักกอลบ่อนะโอ้ยคือฉันมันแท้นี่บ่องนี่ទៅនៅក្នុងห้างแล้วคือหอกลางด้านบ้านนี่บ่อนะสําหรับผมเตี้ยให้นําตักกอลบ่อนะไอ้ในครั้งนู้นแล้วสักหน่อยจ้าสําหน่อยบ่าวๆนะจ้าใช่ใช่บ่าวๆนี่ๆๆผมออกกับมานี่มันแท้เนี่ยนี่ให้มาสักจบความสักอ๋อมาจํานวนเกฮองโอ้ยขอสักสักนี่บ่าวๆโนนี่ถ้าฉันมันแท้ชาเนี่ยบ่ทราบบ่รับสั่นรับจํานวนขอเด้อจํานวนสั่นบ่าวๆนะសំបីតែពូដឹកកវ៉ាន់ក៏គាត់លេងដឹកដែរបងប្អូនគឺគាត់មកជួយហៀបចាមកជួយចាំកវ៉ាន់ពិតជាល្អមែនស្រឡាញ់ណាស់និយាយដល់ហើយអូយបងស្វាយរៀងអរគុណបងសំឡាញ់អរគុណបងតំណងណាស់បងអូយបងអាឡាយសុស្ដីបងបងលីនលីនជូនពរសំណាងល្អទាំងអស់គ្នាចាបងលីនលីនអរគុណបងអរគុណបងសំឡាញ់ចានេះនេះបងប្អូនខ្ញុំអាចមើលយីទៅនៅក្នុងក្រុមហ៊ុនឥឡូវនេះគឺឡើងមានផ្លូវការបងប្អូនណាគឺសតអំណោទាំងអស់បងប្អូនចាភីហើយមកតាមមកញ៉ាំដល់ផ្ទះមកញ៉ាំតคนน่ะมาชมมาชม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 ព្រីដោព្រីអាចជន់លើតែកាន់ច្រៅក៏រៀបដែរតាក់ចាហ្នឹងតាក់គឺ20000ដុល្លារបងប្អូនណាគឺយើងធ្វើមក20000ដុល្លារប៉ុន្តែឥឡូវនេះគឺមកគ្រប់ពេលមកបានប៉ុណ្ណឹងសិនទីទៀតហ្នឹងគឺគ្រប់20000ដុល្លារហ្នឹងគឺពេញហាងបងប្អូនណាយើងទៅពេញក្រុមហ៊ុនហ្មងចាអូចាចាឯងបងនិយាយដល់ណាទេអាក៏បោកខ្មៅហ្នឹងក៏តាក់នាងដៃដែរចាចាទាំងអស់បងប្អូនណាចានេះបងប្អូនមានអីក្រៅពីកោកពីមីចាចាអកលសសំណោយបងចាចាមនុស្សល្អព្រះកាន់ខែរសានឹងមើលឃើញចាបងរូណាមេអាប់អរគុណមកសម្លាញ់នៅបងចាទៅទៅសុខញ៉ាំដែរចាស្ដីអូនអរគុណបងអរគុណចាខាងទៅលើកទី1បងមកជួបចំថតដល់នេះថតទៅបើអរគុណអូនបាយបាយទៅចាំបងបងអើយមិនថាមិនស្អាតទេបងខ្ញុំចង់ញ៉ែអូនចង់ញ៉ែណៃអូនដល់ចង់ញ៉ែណៃវានឹងមានទៅស៊ីងកអូសង្សារគេចាក់តែក្បាលហើយអូនបងអូនគេអូយបងគិតលេងស្ដាយបងគិតលេងស្ដាយបងហ៊ានទៅបងមួយនឹងវាកាត់ឈើស៊ីងកលទៅបងហ៎សុស្ដាយបងបងទាំងអស់គ្នាសុស្ដាយបងអូនចាអរគុណបងសម្លាញ់អរគុណបងឈឺកាពះពវៀនញ៉ាំស្រ័យរុស្ស៊ីជួយបានមកប្រការលេងមួយណាចែកបងផងចានេះយកទៅណាវិញអានេះបងវា
ដុល្លារអានឹងគឺយើងអត់ឆាយទេបងអានេះយកទៅណាវិញបងយើងទុកជុំគ្នានេះវិញមែនបងប្អូនដែលគាត់រកការរំលឹកបំពេញដែលគាត់ស្នាក់នៅអង្គការអភិវឌ្ឍន៍ទុកទីហើយនឹងម៉ែម៉ែលោកយាយលោកយាយចាស់ជរាមួយចំនួនដែលគាត់អត់មានទីបងបងប្អូនណាចាចានិយាយទៅយើងមិនមានតែប៉ុណ្្នឹងណាបងប្អូនឥឡូវបងប្អូនដែលគាត់មកខោនេះគឺគាត់ប្រកាសជាអត់ដឹងហើយចឹងខ្ញុំសូមជម្រាបប្រាប់ប្រាប់បងប្អូនបន្តិចគឺទាំងអស់ហ្នឹងការពីវគ្គមុនហ្នឹងគឺយើងសាច់ជ្រូកទាំងអស់គឺ120គីឡូបងប្អូនណា20គីឡូហ្នឹងគឺយើងត្រូវ120ជ្រូកចា20គីឡូគឺយើងធ្វើបងសាច់ជ្រូកក្នុង100គីឡូទៀតគឺយើងវគ្គប្រឡាក់ហើយនឹងមានដូចជាស្បៀងមួយចំនួនដូចជាទឹកស៊ីអ៊ីវទឹកថៃឆៃប៉ៅទីថៃខគឺយើងទុកសម្រាប់បាយកូនកូនចាហើយនឹងឥឡូវហ្នឹងគឺយើងកំពុងតែរៀបចំដូចជាពងទាប្រៃហ្នឹងចំនួន2000គ្រាប់គឺយើង5 2000គ្រាប់បងប្អូនណាហើយនឹងមានទឹកចាបុគ្គលិកញ៉ាំមិនឃើញបុគ្គលិកញ៉ាំទេគាត់ត្នេវិញចាគាត់ថាសកម្មមែនតើបងប្អូនណាចាគាត់ចាគាត់ទៅវិញแล้วអាងូបតោះអង្គនេះចា I don't have money to have like you but I have to say you can do like this ចាអរគុណណាស់ខ្ញុំក៏ទៅចាឥឡូវនេះយើងទៅលើម្ដងបងប្អូនណាចាទៅលើម្ដងបងប្អូនซี่ไหมทำไมจังซี่ต้องจับคู่กระดามาไอ้จังซี่ต้องจับคู่จังซี่
ណាងនេះបងប្អូនចាជួយតមីខាអនាម័យបងប្អូនបងប្អូនឥឡូវនេះគឺយើងរៀបកងទីហើយអំណោយទៅកាន់ចាំថ្មីខាងកំពង់ចាមចាកំពង់ចាមយើងរៀបទៅខាងកំពង់ចាមចាអូដល់កំពង់ចាមផងទៅមកឥឡូវយើងជ្រៀបគាត់កំពង់ចាមកំពង់ចាមរបស់ជាជាងអត់អត់ជាងអត់ជាអីចាមម៉ែដល់អាម៉ៃចាំមើលចាំកំពុងចាំកំពុងចាំឥឡូវមានអ្នកគេចាស់ជាអីផងចាចាំចាំឯងទេចាំរបស់ខ្លួនពេញកំពុងចាំចាំអេបងកំពុងចាំគេចាអូយចាសុស្ដីបងសុស្ដីបងអូលាសុស្ដីសុស្ដីបងចាំមានអ្នកគេនិយាយកំពុងចាំកំពុងចាំចាយផ្ដោតមកដល់ហើយមានអ្នកចាស់នេះអេត្រាំមកបងចាន់នីហេឡូហេឡូបងចាន់នីហេឡូសុស្ដីបងចាន់នីបងណាវីស្មោះស្នេហ៍ជំរាបសួរបងបងជំរាបសួរសូមសុស្ដីចាន់នីចាចូលចាំមកវាឈុនអ្នកខ្ញុំខំមិនដាក់
ើចា caption ខាងលើហ្នឹងគឺបងប្អូនអាចអផ្ដល់ជំនួយទៅដល់អង្គការផ្ទាល់តែម្ដងចាសម្រាប់បងប្អូនចាគឺអង្គការអភិសិទ្ធិទុំឌីចាអញ្ចឹងរហូតនឹងបោះកំពុងចាម្ដងទៀតសិនអរេតាំងវីឡូស៊ីមកម្ល៉េះបានព្រៀងទេខ្ញុំជំនាញអត់ច្រើនណាពីមុនអង្គការនេះធ្វើថ្ងៃថ្ងៃលើសក់ជំនាញជ្រៀងតែមកថាជាងបរោផោះជាងជ្រៀងដល់មកស្អីជាងជ្រៀងវិញកំពុងចាមបាត់អីទេបងប្អូនរត់តិចមើលជាងជ្រៀងទៅកំពុងចាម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 ជាងជ្រៀងទៅអរេកំពុងចាមកំពុងចាមបងអូហូរីសួយអ្នកកំពុងធ្វើវ៉ានេះកោតឹងបើបងកូនទាំងបើយើងចាក់ចុះពងទាអញ្ចឹងណាអូកាបានញ៉ាំមិនដល់បាយទេដានេះបងសូនគាត់លៀងទៅបាយពងទាទៅហើយអើយបាយស្រាប់ទេហើយចូលជឿបងគាត់លៀងឡើងបាយមិញម៉ែមិនច្បាច់ជ្រុលច្បាច់ណានេះនេះទូនេះនេះបងកំឡាញ់ហើយអីហីបងប្អូនអាកំឡាញ់តមកជូនបងចាអរគុណច្រើនបងសំឡាញ់សំសាចូលគុំទីសាននេះសុំដល់បីស្រស់ស្រីពីហើយលោកអូនគេនឹងស្ដាប់លេងកោចភ្លឺបងបងពេលពេលអូសូនសុំខតិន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 សុំកញ្ញាខ្ញុំជិះដល់ចាប់មកចាំទុកចាក់មកវិញចាក់ដៃមកកាន់តែពីសិនមកចាក់ដៃពីសិនណាជិះកាន់តែលេងមើលឆ្ងាញ់ជិះគាត់អូនខ្លាញ់អូនចាឈៀងបាត់ខ្លាញ់អូនប៉ិនណាប៉ិនណាឈៀងបាត់ស្រលាញ់អូនប៉ិនណាប៉ិនណាស្រលាញ់ប៉ិនណាវាចាំមកប្រលឹងអ្នកនាងស្រីអូនបានបនច្រើនណាអូយអរគុណបងសច្ចាអរគុណបងអូសតាអ្នកនាងទៀតបងសហាយបងសំអល់សុស្ដីបងសំអល់ជំរាបសួរបងសំអល់បងមានមានសំណើបចាត់ជំរាបសួរបងមានមានស្ដីបងសុផាសុស្ដីបងសុផាបងបញ្ញាសុស្ដីបងបញ្ញាជំរាបសួរបងចាបងលក្ខណាបញ្ញាញ៉ាំស្រីស៊ីជួយបានបងបញ្ញាស្រីស៊ីជួយបានបងណាឆាតជុភ័យមួយបងចាឆាតជុភ័យបងណាចាចាតែស្អាប់តអត់មានស្រីតបងណាព្រោះអ្នកកាន់ភ័យវានៅនេះចាបើសិននៅលើលោកនេះមានមនុស្សចិត្តល្អដូចចាយអូនទាំងអស់មិនដឹងសម័យណាទេអូយអរគុណបងហាលីអអិនសម័យអែសម័យបងហាលីអអិនហ្នឹងតែក៏បានយើងរហូតចាយតំពេញស្រ័យមួយកំប៉ុងហើយនឹងគូស៊ីនារីមួយអូគាត់ឆ្លាញ់ម្ល៉េះបងទទួលបានតំណែងទេចាចាំអូហាលីទទួលហើយតែមានស្តុកក្នុងអស់នេះបងហាលីចាចាក៏ប្រកបខ្ញុំណែនទទួលទុកសិនបងណាជួយអែមកច្រើនតែមីមងសុស្ដីបងសុស្ដីបងសំឡាញ់ខ្ញុំមានអែមកបាយបងម៉ែជំរាបសួរមកជំរាបសួរបងភេទបងវិការស្អាតហើយចិត្តល្អទៀតអរគុណបងវិការអរគុណបងសុស្ដីអ្នកនរគ្នាចាឥឡូវហ្នឹងគឺថាពួកគាត់មានបាយញុកជើងមែនតើបងប្អូនណាព្រោះដោយសារតែអលេសហើយគេណាបងប្អូនចាគេគាត់ណាបងដែកអ្ហាបងដែកអូនណានេះចាឥឡូវ
អាចជន់ឯងមើលហើយចាអរគុណឆែម៉ូលីនដាឃើញប្រៃឃើញប្រៃឃើញប្រៃឃើញតែឃើញតែឃើញតែប្រសណែតសបាយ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 កន្តើកន្តើកន្តើអូយ៉ាយកយកនៅស្នេហ៍មិនស្ដីមិនឆ្លងអើយអូនបាសបើក៏ពីអរាអូត្រឡាញ់តែបងមួយអូថាកាអ្នកជួយមកលឿនមកទៅលឿនមកហាន់លឿនមកហាន់នេះគុំជានេះនឹងសាក់យ៉ាងណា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 បងមានហើយដល់ប្រាថ្នាប្រាថ្នាអញ្ចឹងមកសុបាយសុបាយអត់សុបាយឡើមឡែឡើមឡែបងរងខេអេកំពុងធ្វើអីណាកញ្ញាកញ្ញាទាំងអស់គ្នាកំពុងតាលៀងពុកទៀតព្រាយកំពុងរៀបចំខាងពីថ្ងៃបង2000អូយអត់ចូលអូយចូលតាសួស្ដីបងហ៊ីយត់សួស្ដីបងបងរដ្ឋីជំរាបសួរបងរដ្ឋីចាបងហ៊ីវិនជំរាបសួរអរគុណបងអរគុណអរគុណបងហ៊ីវិនសួស្ដីបងចានេះបងអូនរੂរੂឥឡូវគាត់កំពុងតែឈុតបណ្ដាបណ្ដាបងប្អូនណាកំពុងតែឈុតបណ្ដាបណ្ដាបងប្អូនចានិយាយទៅមានអ្នកលៀងនោះផ្សេងទៅមានអ្នកកោតាមបងនោះផ្សេងទៅមានខាងកំពុងតែរៀបចំទឹកអផកំពុងតែរៀបចំនោះផ្សេងទៅបងឃើញថាគួរកម្មមែនតើបងប្អូនណាចាចាបងនេះបងអូខេយើងញ៉ាំបងឥឡូវនេះញ៉ាំបងទៀតធ្វើបងទៀតប្រៃជូនចាស់ចរាចាអឺនៅក្មេងៗកំព្រារងធ្វើការរលងពៀនបងទៀតអត់មាន2000ក្រមបងចាដើម្បីញ៉ាំកម្មវិធីនៃការធ្វើបងទៀតនេះឲ្យវាមានភាពស្រស់ស្រាយនេះទៅមើលទាំងអស់គ្នានេះចាតែតែអញ្ចឹងឥឡូវអ្នកទាំងអស់គ្នាគឺចាំតាមជ្រៀងទេចាខ្ញុំជ្រៀងដូចមួនគួនអញ្ចឹងណាតាបងស្ដាប់ដាក់ហើយពីណាចង់អួតអួតប្រគុនមាននាងអរេយើងជ្រៀងគឺថាញ៉ាំកម្មវិធីឲ្យវាមានភាពសុខទេចាបាញ់ឯងបាញ់ឯងអីស្លាញ់បងស្លាញ់ស្លាញ់ស្លាញ់តែបងណាស្លាញ់តែបងម្នាក់ចាអូត្រៀមដាក់អាមីណូមួយសានចា1 2 3នោះកាមេរ៉ាឈប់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 ណាអូហើយណាហើយដាច់ដាច់ហើយថាកាន់ទីគេថាមិនទូហើយមិនអាចថាមិនទូទេថាមិនទូអាមុខបាទចាអត់ស្អែនណាគេនេះតាមជូនពរក្រុមការងារទាំងអស់សុខភាពល្អទាំងអស់គ្នាអរគុណចាបងអរគុណសម្លាញ់តោះសាថាចារាទៀតអរគុណជំរាបសួរបងប្អូនចាឥឡូវនេះកំពុងតែរៀបកងទីប្រៃចំនួន2000គ្រាប់ជូនអស់ចាស់ចារានិងកុមារកំព្រានោះគ្រួសារដោយការរំលោភបំពានចានេះឥឡូវនេះកំពុងតែថតវីដេអូទុកជាអនុស្សាវរីយ៍ចាចុះទីតាមបីញ៉ាំកម្មវិធីឲ្យការធ្វើពងទានេះវាសប្បាយរីករាយសូមជូនជំរាបមកគាត់ឲ្យមានចំណងជើងថាអូសាឡាចំបងមួយនេះបានបានបងប្អូនគ្រប់ប្រកាន់ហើយមិនគុកកលឹកខ្ញុំគ្រាន់តែខ្ញុំជឿមកគាត់មិនមានអ្នកធ្វើពីអ្នកហើយចាព្រោះសម្លេងខ្ញុំនោះគឺវាថាមានមន់គួរអញ្ចឹងតែខ្ញុំត្រូវតែជៀងអ្នកណាមិនស្ដាប់កាត់តែខែអូខ្ញុំស្ដាប់ចាឲ្យសម្លេងចាព្រោះទៀតអូខេចាតែខែបុគ្គលិកខែគុណអ្នកឲ្យ2ខែ
ដោយសារតែកូវីដកូរ៉ូណាឡើងថ្លៃហើយឆ្លងកូរ៉ូណាវាយលុបឲ្យវាយឡើងថ្លៃអញ្ចឹងប្រាក់ខាតបុគ្គលិកគុណម្នាក់ពីរពីរចាមេខ្ញុំអញ្ចឹងបងប្អូនមកគាត់អាហារណាបងប្អូនណាចាពេញសារកដានជាងហើយញ៉ាំបុគ្គលិកខ្ញុំអូយតែបងប្អូនជួយហោអញ្ចឹងពេលចាឡើងប្រាក់ខែឲ្យខ្ញុំឡើងចុះបងពុកទីមកញ៉ាំមកញ៉ាំឡើងអញមានបុកឡានដំណើរចែកចាមានឡើងអញផងតទៀតអូខេស្ងាត់ជាមួយចាអូខេ1 2 3ខ្លួនស្រឡាញ់តែបងមួយនេះស្មានស្មងពីជួងហារតៃតែអូនចង់នឹងចិនប្រថ្លៃបែរតៃចង់ពួររូបស្រីវិញទេស្រលាញ់តែបងមួយនាងលឿជាចុងថាចិត្តគ្មានប្រាព្រោះយុគនៃស្រមៃឃើញតាថាបងគ្មានពេលណាស្មោះហើយតើដឹងចិត្តអស់ឬណាបានជាប្រពើធ្វើខុនតាអរអូនមកស្មើផុតពីអរាអូនស្រឡាញ់តែបងមួយនាងទឹកម៉ាក់ទឹកម៉ាក់មិនជីមានលុបសំយ៉ាងណាបងនេះឲ្យដល់អូនប្រាថ្នាប្រាថ្នាស្នេហានុជីវិនស័យយេតដៃមួយនឹងអស់គ្នាចិត្តដៃយេគេបាយបាឡាខែទេពូនឹងទៀះដៃបាឡាខែបងប្អូនមានទៀះដៃអបអសាទរជំនឿជ្រៀងទេហើយហើយហើយមានទៀះដៃទៅវិញចេះតែមិនចិត្តស្មោះហ្វាត់អាយយូឌូអ៊ីងអូចាបងសំឡាញ់កំពុងតលៀមបងទៀះភ័យខែមក2000គ្រាប់ចាទៀតបាត់អឺបាត់អឺអូជំនឿទេបងម៉ែសច្ឆាជំរាបសួរបងជំរាបសួរស្មាស្មានៅក្រោមដួងខែព្រះថ្លាថាសាប់ឯងអត់មិនដែរលឺហ្នឹងតែតែរីអានសាសមីសេចក្តីស្នេហាទៅមកបងអូនស្រងណាញ់អូនយូថាស្មោះលុសូនសំខាន់អីឡាជីវៈរៀបការគូថ្មីអរងយ៉ាងណាក៏អាចកំពេញបានដែរចង់ពួរអូនគូស្នេហ៍ក៏មិនកែប្រែមកភ្លេងពីសំមន់ឲ្យអូនជិះចាប់អញហាមានតែស្រាតែរំលែកទុំបាញុំគុំបស្រាញុំគុំស្រាញុំផឹងអោសិរវងបងផ្លេងស្នេហាស្រាលវិញជិះចន់ដុនរលវិញអរាបងផ្លេងនឹងតែកំណោបងផ្លេងប្រងចិនសាវាមានតែស្រាត
លចិត្តខ្ញុំជួបមកទេត្រូវទេបើជ្រៀងនោះកូនណាមានខ្ទោមានអេកូមកជួបទៀតម៉ែហ្នឹងអូនចាំចាំខ្ញុំនាំបុគ្គលិកទៅក្នុងកូនស្ដាប់ជ្រៀងអស់គ្នាកុំឲ្យនិយាយចាំអីបុកណែណែបាត់ឯងទៀតចៃនៅបាត់ពីដើមច្រើនណាចៃខ្ញុំគិតទៅបាត់ពីដើមនេះបងអូនចេះទេបងហូស្នាមិនសួរបងបាយនេះមិនបាត់ចាបងសិក្ខាកុំតាលៀងកុំទីយើងកំពុងតែចាំឆ្នាំមុនពីថ្ងៃបងណាបងលៀងសាភាសាធុកថាសាភុកបងមើលមែនមែនគួរសំឡំពេលនោះញញឹមក្រៃជីវិតសក់គោចិនដែរសងខំក៏រងបងរស្មីធម្មជាតិរូបស្អាត
ឆ្លាញ់បងអត់មានជ្រៀងចាហើយយើងឆ្លាញ់មានជ្រៀងគេចាមកសំណាញ់វាងដើម្បីធាមផងទាប្រៃយើងធ្វើមកទាប្រៃ2000គ្រាប់សម្រាប់ចាស់ជរានៅក្មេងៗរងគ្រោះដោយការរំលោភបំពានឬអង្គការអភិជនទំទីហើយឥឡូវនេះគឺពងទានេះគឺយើងចែកទៅខាងចាស់ចាស់ជរានៅខាងមណ្ឌលទំទីចាស់នៅខាងស្រុកកងមាសអញ្ចឹងជំរាបសួរបងអូនស្រុកកងមាសហើយខេត្តខេត្តកំពង់ចាមចាចាំថាញ់ចាំមកជិះមកកំពង់ចាមកំពង់ចាស់ប៉ុន្តែប្រោក៏យើងចេះជ្រៀងចាបងចាំទីបងស្រីអូនស្អាតតែជ្រៀងពីរួចទៀតអូយ៉ាងម៉េចលេបងអត់ទៅបងថ្ងៃមិនលើមុខកលឹកខ្ញុំប្រសាយ៉ាងបីឡើងប្រខែហ្នឹងឯងអូចាយអូកលឹកប្រសាពត់តាប្រសាពត់ពីមិនដឹងពត់ជឿនឹងបន្ទប់ទឹកណាប្រកូនណាប្រួចជឿនឹងទីបែបទៅនេះកន្លែងដាក់តោណាបន្ទប់ព្រោះហ្មងណាំបងខាឡាហាយបងជ្រៀងសួរបងខាឡាបងសៀងបងសៀវអេល្អណាស់បងស្រីចាអរគុណបងអរគុណចាជំរាបសួរអ្នកទាំងអស់គ្នាបងបងសង្ឃួតជំរាបសួរបងសង្ឃួតបងសានីលៀមសួស្ដីបងចាអរគុណបងតាមមកដល់ខាងដើមនឹងចិត្តចុះតែទៅវត្តនគរភូមិហ្មងចាជិះទៅនគរភូមិអេបាក់អេចាំដល់ក្រុមហ៊ុននេះធ្វើស៊ីគាត់ពូចង់របស់យោនេះចូលមើលបងដែលក្តីស្រឡាញ់អូយអរគុណបងអរគុណបងអរគុណបងស្រឡាញ់អឺបងរត់មិនក៏ទៅណាដែរបងរត់បងសុភាជំរាបសួរបងសុភាអូហ្វីសល្មមថតអូហ្វីសហ្នឹងសេរីរត់អរគុណបងសេរីរត់ថតអូហ្វីសអរគុណអូហ្វីសជំរាបសួរអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាពេលខ្លះខ្ញុំអត់បានអានខមមិនទាំងអស់គ្នាអស់ណាព្រោះដោយសារគឺសាប់កាំងខមមិនបងអូនចាចាអូយមកចេញនេះក៏បានលោកយាយនេះសេរីសុខយេតែកឯងមួយបាទលោកយាយចាបងសៀវយីចាជិះសួរមកសៀវយីបងហឿនស្ដីបងហឿនណាយាយមកពេលយើងមកចាយើងដៃយើងដៃយើងដៃនេះបាត់ខ្ញុំឆ្លាញ់ណាគ្រួត1 2 3នឹកហូងនំធំធំនំត្រៃI'm not afraid to die.
ហើយឡើយបងប្អូនបងទីបងរង KH ចាអរគុណបងរង KH អរគុណបងស្រីឡាញ់ចាចាគុំពេកណាឡើយនេះបងទា2000ក្រសម្រាប់ជួយដល់ចាស់ជរានិងក្មេងកំព្រានៅក្នុងរកការរំលោភបងពីអញ្ចឹងសម្រាប់បងប្អូនដែលចង់ជួយដល់ចាស់ចាស់ព្រោះបងប្អូនដឹងណាចាស់ចាស់បើសិនជាគាត់អឺចាយើងអបថយជាបងទានិងទឹកអកលសម្អាតសម្រាប់មេរោគចាជួយដល់ចាស់ជរាដើម្បីការពារសុខភាពរបស់ចាស់ចាស់អញ្ចឹងសម្រាប់បងប្អូនដែលចង់ការពារសុខភាពចាស់ចាស់នៅមណ្ឌលចាសូមបងប្អូនតេតតទៅអង្គការអាស៊ីទុំឌីដែលយើងដាក់ខេតផ្សេងនៅខាងលើគឺលេខអង្គការចាអខោនអខោនរបស់អង្គការទាំងអស់ផ្ទាល់តែម្ដងបងប្អូនជួយដល់អង្គការផ្ទាល់ចានៅពេលបងប្អូនជួយគឺអង្គការជួយទៅដល់កុមាររងគ្រោះនឹងការរំលោភបំពានហើយនឹងចាស់ជរាដែលគាត់ចាស់ចាស់មានទីពឹងចាហើយបញ្ជាក់ជូនបងប្អូនមួយទៀតនៅអង្គការអាស៊ីទុំឌីទទួលគាំពារចិញ្ចឹមថែរក្សាកូនកូនរួមគ្រួសារនៃការរំលោភបំពានអឺគឺចិញ្ចឹមគាត់មួយជីវិតតែម្ដងចាទោះជាកូនកូនរៀនចប់ក៏ដោយក៏នៅអង្គការជួយគូពពាត់ដែរចាការណារបស់បងអូនឧបត្ថម្ភទៅការអង្គការគឺបានន័យថាបងអូនជួយដល់កូនកូនរួមគ្រួសារគ្នាចាកូនកូនរួមគ្រួសារបងប្អូនបានដឹងហើយថាគាត់រងគ្រោះនៃការរំលោភបំពានសម្រាប់ឪពុករំលោភឪពុកការរំលោភម្ដាយការចោលម្ដាយលក់ចាកូនខ្លះគឺត្រូវម្ដាយលក់តាំងពីយុវ២ខួបចាគឺមានគ្រប់គ្រងធៀបទាំងអស់អញ្ចឹងបើសិនជាបងប្អូនចង់ជួយដល់កូនកូនរងគ្រោះនឹងការរំលោភបំពានជួយដល់ចាស់ជរាចាដែលស្ថិតក្នុងការគ្រប់គ្រងរបស់អង្គការអភិសិទ្ធិទុំឌីបងប្អូនអាចតាក់ទងជួយទៅកាន់អង្គការផ្ទាល់តែម្ដងចាខ្ញុំមានទូរទស្សន៍ជួយឧបត្ថម្ភទៅខាងអង្គការហើយមានទូរទស្សន៍ផ្សព្វផ្សាយតែប៉ុណ្ណោះប៉ុន្តែខ្ញុំអត់ទទួលថាវិការរបស់បងប្អូនទេជាក់ជូនណាអញ្ចឹងសម្រាប់បងប្អូនដែលចង់ឧបត្ថម្ភមកខាងឧបត្ថម្ភអង្គការប៉ុន្តែជួយតាមរយៈខ្ញុំគឺខ្ញុំសូមអត់ទទួលទេសូមបញ្ជាក់ជូនណាបងប្អូនសូមជួយទៅខាងអង្គការផ្ទាល់តែម្ដងចាឥឡូវនេះហើយហើយហេហើយហើយ2000ក្របងប្អូនណាដូចហើយចាតាបងប្អូនណាឥឡូវយើងដល់បងប្អូនទៅមើលគេគោទៅកំពើចានេះបងប្អូនអួយទៅយើងៀបឆាំងស្អាតមែនតើនេះគឺយើងដាក់ជាកន្លងបងប្អូនចាំទុំចាក់លៀងស្អាតគោតែកំពើហើយឥឡូវយើងៀបឆាំងដាក់ក្នុងកន្លងម្ដងបងប្អូនចានេះបងប្អូនសបោតិចមើលមកទៅដាក់ក្នុងតុដែរតែតាមmy yes បាយចែកតិចមើលបាយអត់ទៅខាច់ទេមកតាក់ស្ទើមែនចាយទៅអត់លឿនទេអត់ទេខ្ញុំនិយាយមិនលេងហើយអូអូហ្នឹងហើយតែគេ cute ណែស្អាតស្អាតស្អាតចាជូនចាស់សរៀងមែនបងណាគឺចាជូនចាស់សរៀងផងហើយនឹងកូនកូនដែលគាត់ត្រូវរងការរំលោភបំពានបងបងប្អូនណាចាតែចាស់ចាស់ជរានេះគឺយកទៅការប្រកងមាសបងចាស្អាតណាស់បងស្រីចាបងសាអត់ទៅជាបងសង្ឃួនចាជាបងសង្ឃួនបងដារីជំរាបសួរបងចាសុខដែរអ្នកគ្នាចានេះបងប្អូនដែលសាតាមុនដល់គឺយើងតាក់តាក់ម្ដងនេះយើងដាក់ស្ទើវាវាអត់លេខខ្លាញ់ខ្លាញ់ខូចអញ្ចឹងណាឥឡូវហ្នឹងគឺកំពុងតាកំពុងអូឈីណាទីតែម៉ែខាងខំចាអរគុណបងនីសាអរគុណយងអរគុណបងនីសាចាដោយសារតែបើសិនជាយើងដាក់ទឹកនោះវាអត់លិចវាអត់លិចទេខ្វាយកំទានឹងខូចបងប្អូនណាអញ្ចឹងគឺយើងដាក់ទឹកថែមផ្សាទីទឹកអំបិលពីយើងកូនហើយបងប្អូនឥឡូវយើងក៏បងដាក់ផ្សាពីបងប្អូនចាហើយតែខ្លួនណា
កើតសូមមកស្អាតទេបងបងបងឲ្យខំកូវីដពេលណាខ្ញុំចែកកោជូនអ្នកចាស់ជម្រាបពី1000អ្នកចាពីឲ្យទៅអស់កូវីដពេលណាអូបាឡងចែកណោ2000អ្នកហ្មងឲ្យទៅអស់ឲ្យទៅអស់ទៅអឺចាពីបងប្អូនអស់ចាពីដាក់បងនៅឲ្យទៅនៅក្នុងគុំបងខំគឺកាន់បងបងប្អូនទូចាក់ដូចថាដើមនេះគឺយើងដាក់លេខក៏ទៅដាក់លេខចឹងទៅថាវាផលចឹងណាចានៅដាក់ខែចាចាំបានបនស្រាលណាស់ណាបងចាំថាអរគុណមកសម្លាញ់អរគុណបងបងត្រៃគាត់ជិះល្អណាស់ចាំបងលីសាអរគុណបងលីសាអរគុណបងបងស្រីគាត់ជិះអរគុណមកតាមរកខាងខាងណាស់កូនអ្នកកំពុងធំធ្វើយកទៅណាបងចាបងនិយាយទៅយើងធ្វើលោកទៅឲ្យអមម៉ែម៉ែចាស់ចរីដែលគាត់អត់មានទីបងបងប្អូនណាចានិយាយទៅទាំងអស់ណាមានមកទៀតណាអរគុណច្រើនបងសវណ្ណលីលីអរគុណបងអរគុណបងសំឡាញ់ខាងក្រុមមានតកកតកជើងនេះតែបងប្អូនណាចាគឺយើងយកឲ្យណែណែសាច់ជ្រៀនគាត់គ្មានទីផងហើយនឹងអរគុណបងប្អូនដែលគាត់រងការរំលោភបំពាននៅអាការៈគុំឌីបងប្អូនណាចានេះយើងមានដាក់ថងព្រោះថាគេមកអូនយត់តែយើងចង់ឲ្យខោថងឆក់ខោទៅលើអូដាក់3មូកុំឲ្យវាហេតតាបងប្អូនស្អាតថាចិត្តល្អទៀតជូនពរបងស្រីឲ្យជួបតែសេចក្តីសុខក្នុងជីវិតបងនីនីអរគុណមកនីនីបងសង្ឃពុទ្ធអរគុណចាយថាអរគុណបងបងរាវី I love you too បងសាធុសាធុចាអរគុណបងចាអរគុណអ្នកទាំងអស់គ្នាអរគុណចាពេលខ្លះគឺខ្ញុំអត់បានអានខមមិនអ្នកទាំងអស់គ្នាអស់ហើយព្រោះដោយសារតគាំងខមមិនគាំងខមមិនឲ្យណាមួយខមមិនឆន់ពេកបងប្អូនណាចាបងខាន់នីសាធុសាធុដែលក្តីជ្រះថ្លាចាសាធុបងចៃបនបងផងបងសំឡាញ់ស្អាតថាចិត្តល្អទៀតបងស្រីចាបងរក្សារក្សាម៉ាសាអរគុណបងសំឡាញ់ក្មួយក្មួយនៅក្មេងតែចេះធ្វើបនដែរក្មួយក្មួយបានធ្វើពិតជាល្អណាស់ចាអរគុណបងអរគុណបងសំឡាញ់ចានិយាយទៅពអពងទានោះទាំងអស់គឺយើង5-2000គ្រាប់បងប្អូនណាប៉ុន្តែគឺឥឡូវនេះគឺហើយរាល់រាល់អស់ហើយបងប្អូននិយាយទៅយើងលាងសម្អាតស្អាតហើយឥឡូវគឺយើងឆ្លក់ចូលនៅក្នុងនេះបងកឡចាកឡហើយបាញ់ញីមុននេះចាអូយទៅគឺពួកគាត់ញ៉ាំបាញ់ញ៉ាំជើងមែនតើបងប្អូនណាចានិយាយទៅពិតជាអរគុណពួកគាត់ខ្លាំងមែនតើនិយាយទៅគឺខាងក្រុមការងារសម្រាប់ធម្មជាតិក្នុងដំណាងចែកចាយបងចានេះបងចាអូយនេះបងអូយគឺនៅពួកគាត់មែនតើណាត់ទៅបងអត់ណាត់ណាត់ខ្លាំងណាមិនត្រឹមតែដាទួកំសត់ទេអូនច្រៀងពីរោះទៀតអូនដឹងទេពេលដែលអូនដាទួកំសត់ម្ដងម្ដងបងយំតាមរហូតបើរឿងវិញបងយំ
បងឲ្យអូនលេខ1មិនចាញ់តួកូនចាស់ប៉ុន្មានទេអូយអើថយរឿងទៀតយើងអើមកនេះមើលពូបីថយរឿងទៀតបងមកប៉ាអាកូនបងបងអាកូនមកប៉ាបងឲ្យសាយសាយថយរឿងទៀតបងចាឡានណាកូនកូនផាលីចាអាកូនម៉ាម៉ាអាកូនម៉ែអាកូនអ្នកម៉ែអាកូនម៉ាក់មីងអាកូនអ្នកម៉ែចាអ្នកម៉ែបងសៃហាជំរាបសួរបងសៃហាជំរាបសួរបងបងសវណ្ណសាធុសាធុប្របីណាអូនជូនពរសុខសប្បាយមានសុខភាពល្អអរគុណបងចាជូនបងមកថងមកសម្លាញ់បងសំអាងឲ្យ love you បងចាអរគុណចំនួនឆាក់ឆាក់ផងបងស្រីអូយបងគុណនេះអរគុណបងចាបងវណ្ណថៃរូបស្អាតហើយចិត្តល្អទៀតបងអរគុណបងសំឡាញ់អរគុណបងពូមឿនជំរាបសួរបងជំរាបសួរបងចាចេងតូចបៃលិនចាអរគុណបងអរគុណបងសំឡាញ់ស្ដាច់ខ្លាជំរាបសួរបងស្ដាច់ខ្លាចានេះបងឥឡូវគឺគាត់កំពុងតាដុសតាក់អំបិលដាក់ចូលក្នុងនេះថែមដើម្បីឲ្យវាលេចបងប្អូនណាព្រោះបើសិនជាលេចទេគឺវាខូចហើយចាបងទា2000ទ្រពឥឡូវនឹងធ្វើដៅជោគជ័យគឺលាងសម្អាតស្អាតដាក់ឆ្កចូលកឡលើគឺយើងចាប់ដាំចាក់ដាក់អំបិលចូលហើយបងប្អូនឆាចិត្តហើយជីករួចរាល់ទៅនៅសារខាងក្រោមឯផ្នែកខាងលើនេះគឺហើយឲ្យបងប្អូននៅសារផ្នែកខាងក្រោមខាងក្រោមហ្នឹងគឺកំពុងសម្រាប់មេរោគព្រោះថាយើងមិនយកតែបងទាប៉ុណ្ណឹងណាបងប្អូនមានបងទាហ្នឹង2000ក្រាប់មានទឹកអកលទឹកឆែសម្រាប់មេរោគហើយនឹងកដែរបងប្អូនណាចានេះអញ្ចឹងខ្ញុំបញ្ជាក់ជូនបងប្អូនបន្តិចបងប្អូនណាអញ្ចឹងពួកគាត់ប៉ັດជាត្រូវការជំនួយពីបងប្អូនមែនតើសម្រាប់អ្នកដែលគាត់ចង់ជួយចង់អីចឹងគឺគាត់អាចវេលុយតាម ABA ឬក៏វេតាមវិញផ្ទាល់ដែលបងប្អូនមើល caption នៅខាងលើ TikTok ព្រោះដោយសារតែពួកខ្ញុំគាត់ដាក់បានជួយផ្សព្វផ្សាយហើយនឹងឧបត្ថម្ភខ្លះខ្លះបងប្អូនណាប៉ុន្តែយកអបអរពលុយអង្គការអញ្ចឹងបងប្អូនមិនបាច់វេមកតាមលេខក្រុមហ៊ុនទេបងប្អូនបើសិនជាចង់វេឬក៏ចង់ឧបត្ថម្ភអីបងប្អូនអាចតំណាក់តំណងទៅខាងអង្គការផ្ទាល់បងប្អូនណាចាបងកូននាងជំរាបសួរបងកូននាងចាក្មួយមានទ្រពឆ្នានជាតិក្រៅមានឆ្នានជាងនេះទៀតចាបងមូរ៉ាជំរាបអរគុណបងអរគុណចាបងណារីសូឡូអរគុណបងស្អាតណាស់បងស្រីចាអរគុណបងអរគុណបងលីលីបងស្រីស្អាតហើយចិត្តល្អទៀតអរគុណបងលីលីចាអរគុណអ្នកទាំងអស់គ្នាចាអរគុណច្រើនអ្នកទាំងអស់គ្នាខ្ញុំដងចាបងវ៉ាន់ធីមយកពងទាធ្វើអីចាបងពងទាហ្នឹងគឺយើងត្រាំយកឆៃជូនកូនកូនដែលគាត់រងការរំលោភបំពានចាហើយនឹងម៉ែម៉ែហើយនឹងលោកយាយលោកយាយចាស់ជរាដែលគាត់គ្មានទីពឹងដែលគាត់ស្នាក់នៅខាងអង្គការអភិសិទ្ធិពំឌីហ្មងបងប្អូនណានិយាយទៅគឺនៅខាងស្រុកកងមាសមួយហើយនឹងនៅបំពេញមួយបងប្អូននៅម្ដុំព្រៃសរនៅបំពេញណាតែបើសិនជានៅខាត់វិញនៅកំពង់ឆាមស្រុកកងមាសបងប្អូនណាចាឡូក្មួយក្មួយប្រុសស្រីទាំងអស់គ្នាបានចែករំលែកអំពើល្អក្នុងគ្រាមានអាសន្នបានបនច្រើនណាស់ក្មួយក្មួយចាអរគុណលោកពូអរគុណលោកពូសារឿនអរគុណលោកពូចាអរគុណលោកពូចានេះពងទាចំនួន2000គ្រាប់ឥឡូវយើងធ្វើហើយរីករាល់ហើយបងប្អូនណាចាមួយគ្រាប់តិចគឺហើយហ្មងចានេះបងប្អូនគឺឆាប់មែនតែន2000គ្រាប់ចាលុំលុំណាបងប្អូនចាគាត់មែនតែនចាលុំលុំតែបងប្អូនចាបងបរៃចាជួយជួយបងបរៃ I love you so much ចាមកទីហ៎
ខ្ញុំចុះកាមេរ៉ាឲ្យបងបងសំឡេងល្អណាស់បងនិរាអរគុណបងអរគុណបងអរគុណបងបងនិរាហើយបងនិរាមកមួយចាគឺពួកគាត់គឺអស់ដៃផងចាបាយធំមិនចាណែបាយតូចមើលអត់ចាំអាមាយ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 មានបងធ្វើដំណឹងណាចាបងជួយបងធូលហើយបងញុំកសុំណែអាមាយថតបងបងលេងមួយចែមកលេងណាជួយសាប់បងហ្នឹងស្អែកបងចែសុំហេឡូអ្នកអស់គ្នាហេឡូចាអត់ស្អាតអត់ស្អាតអត់ស្អាតចាបងសុខអត់ស្អាតអត់ស្អាតហើយណាយើងហើយយើងដល់ណាបងមិនមើលច្រើនអត់មើលច្រើនហើយណាចាបងនៅខាងក្រោមចាបងយើងនេះអត់ជួសឥឡូវនៅខាងលើបងទៀបចំនួន2គូនៅក្រោមយើងចាក់ដាក់ជើងអាថៃទៅក្រៅទៅខាងនេះអខ្ញុំនៅទាំងអស់គ្នាអាចមើលខាងក្រោមម្ដងបងប្អូនណាខាងក្រោមចាដល់យើងអូខេ let's go let's go let's go តាមបងប្អូនទៅមើលនៅខាងក្រោមម្ដងព្រោះថាតែយើងអឺធ្វើការងារនេះចែកចែកជា2ក្រុមបងប្អូនណានៅខាងលើនេះគឺយើងធៀបកំទៀតហ្នឹងបងយកអាមកយកកតាចែកមកបងមកមានមកយកកតាចែកមកមកចំនួនដែលគាត់កំពុងតែរៀបចំទឹកអកលបងប្អូនណាចាតាសបោកว้าว my god สะอาดสะอาดจะเอาเตาจังโอ้นี่บงๆนี่เนี่ยโคตรให้ได้แข็งของเอาล้างมันยกนะโอเคมันยกไปเลยหมอขอโอ้เตา1เตีย1เตีย我黑打黑打啊啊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 ช่วยเลือกปองช่วยเลือกปองเตี้ยว้าวนี่บองโอนยายต้าคือพวกกวาดตะโบคือกวาดเลี้ยงสะอาดเลี้ยงไทยกวาดแถมแถมให้เลยนั่นคือจูนไปเลือกจำหอมเตี้ยบองโอนนะให้บองเตี้ยนั่นสะอาดคือปีก่อนรอบจ้าตัดเยิ้ง let's goก็บอกตรายจ้าบริดาអរគុណមកសម្លាញ់យើងជួយគ្នាក្នុងត្រៀមមានអសនចាបងគីមយ៉ាគួរឲ្យសម្លាញ់ណាស់សម្រាប់ធម្មជាតិអូយបងលើសម្រាប់ធម្មជាតិគួរឲ្យសម្លាញ់ណាស់ចាអឺអាកូនទៀបបាយគឺបាយកូនទៀបបាយកូនទៀបយ៉េឲ្យគេទៅទីទីដោមកបាយកូនទៀបយ៉េគួរចាំសំមកនេះបងអូនឥឡូវគឺពួកគាត់កំពុងតែចាំជួយឲ្យបងអូនណាចានេះអូយតែខ្វះមិនដែរអស់នៅមកអស់នៅ
អលីអមៃប្រាំជើងទេម៉ាអស់ហើយเจอร้านตั้งจำของผมแล้วไงโอเคองปอนฮะอัดดังมาแล้วสมพี่อ่ะเนี่ยบอนนี่ตักกาตักเจนยังไงบอนน่ากับปัจจุบันเธอปีเมื่อรอปันนายอัดมาปีเมื่อนี่นี่ใส่ยืมมาตั้งอ่างจังนะจืมมาบ้านติดใจแมนแมนแมนรอบเนี่ยแมนเนี่ยมึงเล่นแมนบุญปอนดองปอนนะมาเจอเราบอลเรื่องมาเจอเลยมาเจอเราได้ได้อันไหนเอาก็เลี้ยงในแต่ก็เอาก็เลี้ยงในพ่ออืมก็เลี้ยงในนี่ก็สิเลยแกงปูแต่แกนางปูว่าเต็มแผงแกพองเลยชื่อตั้งยังไงชื่อเรื่องได้ยังไงแจลิงไหนแม่โอ้โหนี่อันไหนเราตีเตี้ยนี่บอกไม่ต้องไปแจลิงไหนเป็นกอผู้เชื่อนวันเต็งนะผู้เชื่อนปูเชื่อนไหลลูกเข้าไปดองแหมนปูไหนรันนี่เหรอวงรันนี่นะโอ้ยปูอ่ะเต็งยมพองเลย
ពូជឿនចង់ញ៉ាំណាស់ពូហងញ៉ាំមកណាមកណៅអស់ណៅអស់ណៅហាសោះជុំមកតែញ៉ាំបងប្អូនណាកំពុងរៀបចំឲ្យយើងប្រាប់ទៀតខាងអង្ការក៏មកយកលើហើយហើយនេះទឹកជែលលិងដៃបងណានេះជែលលិងដៃជើងធ្វើ20,000ប៉ុន្តែបានប្រមាណ1,000ណែលើនេះហ៎បាន1,000ជាងបងណានៅសល់ច្រើនទៀតអានេះមានកពងទីប្រាយអញ្ចឹងណាចេះរៀបអញ្ចឹងទៅទៀតខាងអង្ការក៏មកយកហើយអាមកទីថៃមកបដាបដាហើយអានតាធាមអានធាមអានទៅអាធាមអូយហូបមកស្អាតឡើចាំងគេទូអាយអូខេបងប្អូនចាំប្រចាំមកណានេះពងទាប្រែយើងធាមហើយហើយទៅទៀតខាងការគាត់នឹងមកយកអញ្ចឹងណាណងឲ្យស្ដេចចមូសស្ដេចអូនស្ដេចអូនសំឡាញ់អាយអសានទៅដាក់ខែដែរអសាបដាក់ក្នុងដៃមកញោមទីអ្នកអត់ទីអូក្រឡក្រឡនេះពៀបប្រែនេះចាំដាក់ប៉ុណ្ណេឥឡូវហ្នឹងគឺដល់សុខភាពសាទៀតគាត់ហូបតែជូនមកនោះឥឡូវគាត់ធ្វើជាគាត់ថតមកដាក់ក្នុងហ្នឹងផងដែរយើងជូនមកដាក់ខែខែហើយបងប្អូនណាបុរិសានទីនេះហ្នឹងគឺអាចដល់ការគាត់ប្រយោឲ្យបងងចាមានក5ពេលកាប៉ិតកហ្នឹងទាំងអស់ត្រូវជួយគាត់មកតាមបណ្ដាខាងអូអាគាត់អត់ទួលទេគាត់ថតទៅចាំថាគាត់ថាគេចូលណាបងហើយដល់ស្ាក់ចាស់ដល់20,000បងប៉ុន្តែបានដល់10,100ជាងអត់សុំសុំទៅបងបាន4,000ជាង4,400ជាងចាបាន4,445ដឹងខ្ញុំបងភាខ្ញុំមើលមិញខ្ញុំអានពីការបាក់ទូបានបានហើយ4,000ដល់ចាហ្នឹងហើយតើអកលចេលិកដៃចាំមកនេះដល់អកលបានហើយ4,000ហ្នឹងហ្នឹងហើយចា50,000ជាងទៀនចាអូនហើយទីកន្លែងមិនដឹងដាក់កានដាក់កានតាក់ទឹកកោដាក់កានទៀតឡានមកយកឥឡូវហើយលើដាក់មុខកៅចាដាក់កានអានេះមកអូនអានេះគឺចាបងបងក្នុងនេះមានតក5ពេមានបងទាសាបងទាសាពេលបងទាប្រែទៀតបងទាប្រែទៅទីគាត់មកអូនណាចាទាសាឲ្យអូនអត់ប្រែណូឥឡូវនេះគឺតកកដាក់កានទៀតបងប្អូនណាចាតកកហើយនឹងតាក់ឆាសម្រាប់មេរោគបងប្អូនចាចាខ្ញុំគាត់ជាស្លាញ់ចូលទៅអ្នកទាំងអស់ខ្ញុំខ្ញុំអរគុណមកមកផងយកអរោគយ៉ាងទី20ប្រអប់20ប្រអប់ហើយនឹង20កាឡា20យកនឹងស្រាប់ស្កែ1ស្កែតានីប៉ុន1ចាដល់យករោគយ៉ាងទី20ប្រអប់មកក្រៅហើយអូនអរោគអាប្រដាក់ស្កែនកម្ដៅបោះអាគៀទៅពេកណាស់យកមកអរអង្ការណាតែអលេសអំពីមែនស្កែនកម្ដៅយកមកដែរមែនស្កែនកម្ដៅរកយ៉ាងនេះ20ប្រអប់មួយនេះស្កែនកម្ដៅតិចតិចមិនញ៉ាំខ្ញុំដាក់ក្រៅអស់តែតតស្កែនកម្ដៅទៅអត់មាន2ដែរបងអូនណាដល់អាចស្កែនទៅអូមកចុំមកស្លាប់អូហូយអូហូយល្អផ្លែដាក់ខាងនោះខាងនោះខាងនោះផែបងភីឲ្យយកនេះមករកយ៉ាងនេះ20ប្រអប់នៅមែនស្កែនកម្ដៅបើចោលឃ្លីននេះប្រើវាវាធ្វើអត់ដឹងគេចោលគ្នាគេចែកប្រៃគេថាមិនធ្វើអីគេលេងប្រាំភីមិញនេះបងនេះទៅប្រាំអីគេហូបយ៉ាលៀមម៉ាបលកាក់ចំណែណែបាទតាគេថាអូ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 អ
ទៀតគ្រប់ណាបងចាំបើសិនជាបងប្អូនដែលគាត់ឆាំងជួយដូចជាក្មេងៗដែលគាត់រងការរំលោភបំពានហើយនឹងម៉ែម៉ែចាសុរាដែលគាត់គ្មានទីពឹងចាចាអញ្ចឹងបងប្អូនអាចតំណងជួយខាងអង្គការសង្គមបងប្អូនណាមើលថាពួកខ្ញុំអីគេថាបានមានលក្ខណៈជួយបងប្អូនមានអំពាវនាវឲ្យបងប្អូនជួយអញ្ចឹងពួកគាត់បានជួយត្រូវការជំនួយបងប្អូនតាមទីក្តីឆ្នាំក្តីបងប្អូនណាអញ្ចឹងនៅខាងឆាំងហ្នឹងមានតាំងពីខាង ABA ហើយនឹងលេខ2អញ្ចឹងបើសិនជាបងប្អូនចង់ជួយគឺបងប្អូនអាចបាទសាកានេះគឺពេលដែលជួយបងប្អូនគឺបានលើខាងអង្គការគុំអង្គការតបបងប្អូនណាគឺថាពួកយើងគឺប៉ះពាល់លើអង្គការបងប្អូនចា៎ចាខ្ញុំចាតិចណាបងប្អូនណាខ្ញុំតែបានជួយជំនួយជួយខាងគ្នាហៀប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 ទីតាំងគឺបងប្អូនអាចតំណងតាមអង្គការតបបងប្អូនណាមាន account ABA មានលេខ2បងប្អូនខាងនេះចឹងលេខ2នេះចា៎រយនេះដល់មកនេះគឺយើងពេលតាមលេខទូរស័ព្ទបន្តែក្នុងនេះគឺមានលេខទូរស័ព្ទហ្នឹងគឺទីដាក់ស្មាតហ្នឹងបងប្អូនតែនេះមានលេខ2ចា៎រយនេះទៀតមានរយៈនេះ20ស្អាតទៀតបងប្អូនមើលទីរយៈនេះនេះគឺជំនួយគឺខាងសម្រាប់ជើងគាត់ជួយមកចាចាអង្គការអញ្ចឹងចាបងប្អូនមើលណាជំនួយបងចាបងគេបងអេងលីមហើយនឹងបងផាលីនៅទូសកែចុះឃើញលក្ខណៈលក្ខណៈគេគាត់ជួយលក្ខណៈនេះគាត់ជួយនេះហ្នឹងឯងចាអូព្រោះទាំងអត់មាន3នាក់មានជួយអានេះមួយហើយនឹងរយៈនេះដែរចាហេងកាឡាហេងកាឡាជាមួយនឹងអានេះជាមួយគ្នាបងអេងលីមកាឡាទៀតបងហេងកាឡានេះអានេះអានេះម៉ែនេះរបស់យើងឯងអូយចៃខំណាស់ចៃកំពុងអីខែនោះតដល់តាអាគាត់ជួយមែន10 20មាន2នាក់ម្នាក់អានឹងរយ៉ាឌី20ប្រអប់ហើយកាឡា24ហើយម្នាក់ទៀតរយ៉ាឌីនឹង20ហើយមួយទៀតគឺជួយនាងអញ្ចឹង40អមអត់អត់ទេ20តាងើវារងជំនួយមិញក៏វារងវិញតែខ្ញុំមិនដឹងឥឡូវហូម៉ាប្រកាសអាក្នុងឡាងនឹង20តាអានេះអានេះយើងទិញឲ្យបុគ្គលិកញ៉ាំទេកុំយកលោកឡាងទៀតនៅក្នុងឡានបាត់បោះគេតែបងឯងបោះទៅគេខ្ញុំទៅដល់តែពេលលើកចូលក្នុងវិញមិនទៅលើកមកចឹងចាំចែឲ្យចាក់ប៉ែចាក់ច្បាស់បោះក្រុមមួយបោះក្រុមមួយបោះអង្គការបោះអង្គការខ្ញុំមិនហ្នឹងបើថាខ្ញុំថាបើថាក្នុងក្នុងឡានហ្នឹងអត់ដល់20ទេមិនចឹងក្នុងឡានហ្នឹង20តាអូទៅហ៎តាមមួយឡានណាទៅមើលថាថ្មីយកនេះចូលក្នុងទៅមើលថាថ្មីមើលនេះក៏ថាថ្មីអញ្ញាំទទួលនឹងដាក់ភ័យនឹងគេអូចូលអូហ្វីសហ្មងអូចូលអូហ្វីសនឹងអូមានជំនួយបាក់គេដាក់អត់ស្រួលអញ្ចឹងណាក្រោយជំនួយដាក់ស្រួលអត់មានឲ្យបាក់គេចាគាត់ច្បាស់ណាស់នេះគាត់មានមកចាជំនួយគេជួយមួយទៀតនេះបាក់យើងចាចាដាក់ស្កសអបេជើងពូបាក់អស់ស្កសស្កសទៀតចាដាក់អកលទាំងអស់ដាក់កានចាអង្គរ 5B ចាបាទបាទបាទចាបងអូនកាយើងអូនទៅបងឆេងខែពោសាត់ចាជំរាបសួរបងឆេងបងដេជំរាបសួរបងដេដល់លុយហើយណៃតែត្រូវលុយផងលុយដល់ណៃលុយលីហួរដល់ណៃចាំលុយមកវិញផងហើយទៅណៃហើយទៅយកមកដាក់ទៀតអូចុះចុះតែគេកាប់ខ្ញុំថា10ប្រអប់ពេលនងពួកសានមានបន្ទូលខ្លួនឯងគាត់តំណតំណតាមពេក10គឺម្ចាស់ជំនួយគាត់ជួយម៉ែបងអេវិញបាត់ជំនួយ2ដងអូណ
ែគេយកទូរស័ព្ទណាតិចមើលខ្ញុំខ្ញុំបានប្រាប់ចង់បាត់5ឯណា5ហើយបងហេកលីនហ្នឹងបងអេលីមក10គាត់មានពីក្លា10ហើយពីក្លា24ទៀតពី15ហ្នឹងទៅពីក្លាដល់ខាងខាង20 20មិនមែនដល់20អូយចៃបងក្នុងនេះខ្ញុំចង់ច្រឡំបងប្អូនខ្ញុំចង់ច្រឡំបងអេលីនបងប្អូនគាត់យកមកក្រាបហើយពីទៅមកគាត់ដល់គាត់អត់នេះ10ហើយខ្ញុំរងជាងនេះទៅគេ15ហ៎ហ្នឹងហើយអូខេអូគាត់យកតែ20 20យកតែ5ទៀតបងអេងលឹមបងអេងលឹមចាបងតើលើកទៅលើកទៅក្រៅ15បងប្អូនចានេះគឺវីតាមីនរូយ៉ាឌីចាសម្រាប់ឲ្យកូនកូនរងគ្រោះនឹងការរំលោភបំពានឲ្យគាត់ញ៉ាំរាល់ថ្ងៃដើម្បីសុខភាពគាត់ល្អប្រាក់វាប្រាក់សាយចាអញ្ចឹងនេះគឺម្ចាស់ចំណួយដែលបានចូលរួមអរគុណបងលក្ខណាអរគុណបងហេងលឹមអឺបងផាលីមួយទៀតចាអរគុណបងផាលីសម្រាប់រូយ៉ាឌីសម្រាប់ព្រេងកាឡាចាហើយសម្រាប់ម៉ាស៊ីនផលិតកម្ដៅចាពណ៌កម្ដៅចាឥឡូវនេះគឺជំនួយបានទៅអង្គការហើយទីទៀតឡើងអង្គការមកយកចាអឺឲ្យនិរាទស្សនាចាចែកតទៅអង្គការឲ្យយកអរបងនិរាណែណែណែទៅក្រៅតាមសម្បោតាមព្រៃនេះទៅក្រៅមកចាថាបងនិរាមកមែនមកយកអត់ឲ្យទូរស័ព្ទចានិរាយកចេកក្រៅមកចាអូយកដាក់មុខក៏ព្រោះសារតែនឹងជំនួយខាងសម្រាប់ជនឯគាត់ឲ្យយកមកឲ្យចាសម្រាប់ជនឲ្យបងប្អូនបានឃើញចាយើងបានដាក់ទៅអង្គការគាត់ហើយចាលុយបងអូនខ្ញុំគំនិតមកខាងណាអីចាលុយខ្វាច់បាត់ចាបងនិរាថាបែរអីចាសុខស្ដីបងមុំសុខស្ដីបងឥឡូវលើកញ៉ាំមកវិញមែនអត់ទេអត់មកវិញទេសុខសុខណារៀបទៅអង្គការជំនួយរបស់សប្បុរសជនជំនួយជាមកអូននេះបោះសប្បុរសជនមួយរបស់យើងមួយចាំអភិទិញឧបត្ថម្ភគាត់ទៅអញ្ចឹងម៉ាស៊ីនរបស់កម្ដៅទាំងអស់គឺពីរបងប្អូនណាចានេះគឺរយយ៉ាឌីរបស់សប្បុរសជនចាគេដាក់ទៅមកទាំងអស់ចានេះបងប្អូនអឺរយ៉ាឌីនេះគឺជាចំណួយរបស់សប្បុរសជនដែលគាត់យកមកឲ្យក្រុមហ៊ុនថ្ងៃមុនបងប្អូនណាឥឡូវហ្នឹងគឺយើងបានយកដាក់ក្មេងៗហើយចាយើងរៀបចំមានពេងកាឡាមានម៉ាស៊ីនវាស់កម្ដៅនឹង2ចាហើយរយ៉ាឌីនឹងទាំងអស់15ប្រអប់ចាមុនហ្នឹងខ្ញុំប្រាប់ច្រឡំបងប្អូនណាចាបងហុងចាអរគុណបងហុងនេះនេះនេះបងប្អូនចាសុខចាអូនៅទៅអានេះហៅណាអានេះប្រាប់ខ្លួនជាបង្គូលដែរម្នាក់ម្នាក់បានទេតែយើងទូសាមកទៅដល់អង្គការនេះបងប្អូនទាំងអស់មានតកកលនឹង10កានរយ៉ាឌីដែលជាចំនួនរបស់សារព័ត៌ជននឹងទាំងអស់15 15ប្រអប់ហើយនឹងម៉ាស៊ីនសម្រាប់វាស់កម្ដៅនឹង2បងប្អូនណាហើយនឹងពេងកាឡានឹង24ទៀតចាឡងហើយមានដូចជាអង្គរ5បេគាត់ពណ៌ផេនៅពងទាសាទៀតបងប្អូនណាចានេះយូហើយនឹងមានបាល់មានកសហើយនឹងមានកាត់ឆាលៀងដៃនឹងអកលសម្រាប់មេរោគទៀតបងប្អូនណាហាតែគេបងនេះគេបងបងណាអឺអឺតែមកគេយ៉ាចាប់តាអូខេបងបងនេះនេះនេះបងបងនេះនៅបងបងនេះទាំងអស់ហ្នឹងគឺតកកលអឺយក
មើលហត់អបែដាក់មុខមែនស្រីនេះសិននាងមើលប៉ុន្តែឥឡូវនេះមកតា2អតា14ស្មាន4ដល់ជាងនាង56អាកមិនពួកគាត់ទៅចាអាកមិនទូសាប់មកវាប្រហែលខាងកមិនយកឡើយអាយណាអាកមិនអានឯណាចាចាអរគុណបងអូនមកគេដល់ស្អាតណាស់ចៃអូនឆាបងជីងអរគុណបងជីងបងយីអឺមកនេះទឹកចេញណៃបងណាយើងធ្វើ20,000ប៉ុណ្ណាបាន20,000ឯឡើយហ្នឹងអត់4000ជាងបាទតែ4000ជាងបងចឹងខ្វះ4000នេះបាន2000 6000ខ្វះ10000ទីបងប្អូន10000ជាងទៀតទៀតចាចាបងប្អូននេះនិយាយទៅចំណុចខាងក្រុមហ៊ុនឥឡូវហ្នឹងគឺថាសិតតាមជំនួយដល់ឲ្យបងប្អូនណានេះចាតកលចានេះបងប្អូនហ្នឹងនេះហើយឥឡូវឈប់ខ្ញុំនាំបងប្អូនទៅមើលដល់ខាងក្រៅម្ដងចានៅខាងក្រៅនេះគឺមិញហ្នឹងគឺពួកគាត់រៀបចំពងទាប្រៃយកបងប្អូនពងទាប្រៃហ្នឹងទាំងអស់គឺ2000គ្រាប់បងប្អូនណាចាពងទាប្រៃហ្នឹង500 500គ្រាប់បងឧទានថានឹងកហ្នឹងចំនួន5 រយ៉ាទី15ប្រអប់អាហ្នឹងគឺជួយបងសាត់បងជនបងពីពេកបងផាលីហើយនឹងបងបងសាត់កាមែនបងកាត់ទៅកាហ្វេណាហើយនៅមានទៀតបងប្អូនណានេះបងណាហើយមានសតបាល់មានហេកតាហើយនឹងតែកលចាតែកលសិនបកកម្ដៅទីទេបងប្អូនណាចាមិនសិនបកកម្ដៅហ្នឹងគឺជំនួយរបស់សប្បុរសបងខ្ញុំអត់ដកគាត់តែម៉ានដែរបងពួកគាត់យកមកក្រុមហ៊ុនបងណាចាចាអូនអូនធ្វើបនបានបនមិនបាច់អូនអូនធ្វើបនបានបនអូអរគុណបងអរគុណអរគុណបងកន្ធាអរគុណបងកន្ធាណាចានេះគឺបងសិអូនគាត់ប្រកាសដំណឹងទៅខាងអង្គការដើម្បីគេមកយកបានបងប្អូនណាចាអង្គការបងហើយមានគាត់ចាប់ដើមតែដំណឹងទៅខាងមណ្ឌលអភិសិទ្ធអង្គការទំទីដែលគាត់តែដំណឹងមកណាមួយទៀតណាគាត់យកមកដាក់ទេអូមិនសិនបងអូនអើយអប់ពុកអើយបងអើយមិនសិនបងកំដៅប្រាក់បងភាយកមកទៀតអាគាត់នេះហ៎ចាសានសឡាញ់ចាបងនីសាអរគុណបងនីសាបងដាលីនចាអរគុណបងដាលីនអរគុណបងសួស្ដីអ្នកទាំងអស់គ្នាចាតែយើងសួស្ដីបងស្អាតតែចាអរគុណបងអរគុណបងធីអរគុណបងនេះគឺបងសៃអូនគាត់តំណងទៅខាងអង្គការហើយបងប្អូនណាដើម្បីគេមកយកអវ៉ានបងព្រោះដោយសារតែយើងរៀបចំហើយហើយបងប្អូនណាគឺតាំងពីថ្ងៃម្លេះឡើង4-5ម៉ោងហើយបងប្អូនគាត់រៀបចំអវ៉ានទាំងអស់ហ្នឹងគឺមានពងទាប្រៃហ្នឹងចំនួន2000គ្រាប់គឺយើងត្រាំ2000គ្រាប់មកបងប្អូនណាហើយនឹងសល់ពងទាសាប់ហ្នឹង500គ្រាប់ទៀតបងប្អូនចាហើយនឹងមានដូចជាអំបិលមានស្ករសមានទឹកអកុលនឹង10កានចាហើយនៅសោអួយអីច្រើនទៀតចំនួនរបស់សប្បុរសតាមប្រមាណគឺយើងដាក់ទៅទាំងអស់ណាបងប្អូនណាចាតែគាត់យកអវ៉ាន់មកឲ្យក្រុមហ៊ុនថ្ងៃមុនណាបងប្អូនមានដូចជារយ៉ាឌីមិនសិនបោះកំដៅហើយនឹងថេកណាអីហ្នឹងណាបងសម្លាញ់អរគុណបងបងសៀមអរគុណបងសៀមចាបងប្អូនចាអត់ទុយទុយនឹងបងមកឆ្ងល់ណាទុយទុយហ្នឹងគឺទឹកលឹងដៃដៃចាព្រោះថាណាយើងក៏មានទឹកឆាលៀងដៃដែរទឹកឆាលៀងដៃហើយនឹងអាកុលហ្នឹង10កានទាំងអស់កំប៉ិតឆាលៀងដៃនេះគឺចំនួនទាំងអស់20000ចាគឺយើងធ្វើ20000ដបប៉ុន្តែគេយកមកឲ្យយើងអត់គ្រប់ទេព្រោះថាយើងខ្វះដបផងអីផងចាបងចិត្តបងប៉ិតជាល្អមែនចាអរគុណបងដែលលេងអរគុណបងបងប្អូនអរគុណ
ីបងវ៉ានីអញជ័យទៅចាអ្នកអរគ្នាអ្នកអរគ្នាសៀមអូនសៀមអូយចាញ់ញ៉ាំតែក៏ស្អាតមូប៉ាមូតែអូយស្អាតមិនឆៃអូយផាត់ឆៃសាក៏ស្អាតទៀតអូយញ៉ាំស្លាញ់ឆៃនេះអូយចាញ់ដល់ប្រខាំងឯណាឆៃញ៉ាំពីលេងមកបងទាំងអស់គ្នាឡើងតែកាយមួយមិនថាឆៃនឹងស្រាប់ជាខែអោយអុយអាយមេញ៉ាំតែកន្លោះទៅមើលបងពិតជាល្អណាស់ចាអរគុណយាយម៉ាក់ខ្ញុំអញ្ចឹងល្អអញ្ចឹងបងសម្ដាយកទឹកណាចាអគឺយើងយកទៅឲ្យកូនកូនតែគាត់រងការរំលងទៀតចាបាត់កោតទេណាបងបងអូយត្រូវតែខ្លាចចាម៉ាក់ឡាវិជួចានេះមេញ៉ាំណានេះបងអូនចាមកសាកាមកចិត្តចុកដៃណាអូខាងតាមតាមជឿជឿអបើល្អទេដល់មានបណ្ណាគេស្ម័គ្រចិត្តដាក់ចែកជូនអ្នកលោកទេហាអ្នករើអាចារ្យអូយបុគ្គលិក support ឆាយរបស់ឆាយឲ្យបានអស់ចែកដាក់ចែករហូតដល់អត់អីចែកឥឡូវកូនណាគេហៅឲ្យជាច្រើននេះអូចែកអត់អីចែកម៉ាក់ខ្ញុំឲ្យបើលើថាមកមួយចែកគាត់អត់ដែរថាអីទេចែកទិញអាដូចគេចូលទីប្រាប់អាក្លៀងអាក្លៀងហ៎ចាអាស្បែកជើងយើងសុស្ដីបងអានីអូនចាអើយអានបារាំងហើយបងសុស្ដីចាអូសុខសប្បាយអត់ចាចាអូសុខសប្បាយណាស់បងចាអូចាំតែខ្ចោលតែចាអូតាំងផប់អូនេះបានណាទីនេះអូអានេះដបទេនេះអានេះគឺចាដែលយើងធ្វើឲ្យបន្តែអត់មានដបយើងខ្វះដបយើងធ្វើ20000ដបចែកហ្វ្រីចាចែកហ្វ្រី20000ដបប៉ុន្តែឥឡូវអត់មានដបដបទៅជាប់នៅក្នុងដៃចាខ្ចីគេមានដបវិញភ្លឹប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 ផ្លាស់20000ចែកមួយថ្ងៃអស់អូចាំមែននេះបានឆ្ងល់អូខេបងចាំនេះគឺចាសម្រាប់ចែកជូនបងអូនខ្ញុំចែកជូនចាស់កម្ពុជាហើយដល់អ្នកបងសម្រាប់ប្រមូលសម្រាប់បងណាចាចែកជូនបងអូនឲ្យហើយចាហ្នឹងគឺចែកជូនអ្នកបងសម្រាប់ប្រមូលសម្រាប់ទេចាអូចាឥឡូវយើងចែកបាន4000ប៉ុន្មាន4445ចែកបាន4445ដងសិនចែកបានប៉ុណ្ណឹងសិនសល់10000ទៀតសល់10000ដងទៀតចាចាហើយខ្វះ10000ដងទៀតអានោះប្រហែលជា20000ដងទៀតចាបានណា20000ដងពីរនោះមែនឆៃអូច្រើនពេកឆៃ1 58ហើយចែកទៅបងណានេះចែកនេះគឺធំខ្លួនលក្រៃចែកជូនបងណាចែកនេះគឺធំធំខ្លួនស្លឹកក្រៃអត់ផលិតឡើងដោយអ្នកជំនាញមកពីបរទេសផលិតផលិតឡើងដោយអ្នកជំនាញបរទេសរួមជាមួយនឹងបងតាំងជំសួរហើយនឹងបងប្រុសហេម៉ាជាម្ចាស់ហាងបោអ៊ុតយាសាឬបោអ៊ុតទំនើបចា៎នេះអ្នកផលិតចា៎អ្នកផលិតចា៎ហើយហើយ20000ដុល្លារនេះគឺ sponsor ដោយសេអូនចា៎ចាំខ្ញុំបងប្អូនសួរខ្ញុំលក់អកលអត់លក់ទេចា
ំរាមចាស់ចាស់ជរាអ្នកដែលអត់អ្នកដែលអត់អត់មែនតើបងប្អូនណាចាអ្នកដែលសន្តិសុខតាមខាងអញ្ចឹងណាចាយើងចែកជូនអ្នកដែលខ្វះខាតចាចែកនឹងដៃជូនគាត់តែម្ដងចាហើយនេះបុគ្គលិកខ្ញុំក៏អាសារៀបណាស់មើលចាទៅទៅពេញហាងមកបងប្អូនណាចាគឺពេញក្រុមហ៊ុនតែម្ដងចានោះកន្លែងលក់ប៉ុន្តែឥឡូវហ្នឹងគឺចេះរោនឹកឃើញមករៀបអញ្ចឹងអាសាខ្លាំងហ្មងហើយរត់ម្ដង5ម្ដង5ម្ដង10ទៅណាហើយមករៀបអញ្ចឹងអើតែគេថាច្រែងឲ្យគៀបណាក៏អាសាពេកអូខ្លាំងហ្មងឥឡូវហ្នឹងកំពុងរកវិធីចែកតែយើងចែកយ៉ាងម៉េចពិបាកណាស់ចាចែអូនខ្ញុំខាន់មើលរឿងភាពបងយូហាវយូចៅអូនវត្តមានពេលថតទេបងសម្លាញ់គាត់ដកឃ្លានតិចគាត់ថតទេណាគាត់ជាអាយតាអូនគាត់ចាបងគាត់4 453អូ4453ចាគាត់453ហើយពីរកានទៀតណា4453ហើយនឹង2កានទៀតបងប្អូនណា2កានហ្នឹងគឺយើងអឺធ្វើឲ្យហើយឲ្យប៉ុន្តែដោយសារយើងខ្វះដបបងប្អូនចាខ្វះដបសម្រាប់20000ជានេះគឺយើងធ្វើសម្រាប់ចៃជូនបងប្អូនដូចជាអ្នកតាគាត់លួសលាហាលអ៊ំអ៊ំចាស់ចរាដែលគាត់នៅតាមផ្លូវហើយនឹងពូពូសិនសុកអីអញ្ចឹងណាបងប្អូនចាចំនួនទាំងអស់គឺ20000តែឥឡូវហ្នឹងបានតែ4453ហើយនឹង2កានបងប្អូនណាខ្វះ10000ជាងទៀតបងប្អូនណាចាអូហើយបើយកតាឡាចាបងប្អូន20ប្រអប់ទៀតទុកឯបុគ្គលិកបងមនីសួស្តីបងអូននីជំរាបសួរអូននីអូននីបងមានខមមិនគេខមមិនគេយ៉ាងហ្នឹងនិយាយចាអានខមមិនថាឈ្មោះខ្លះចាជំរាបសួរបងជំរាបសួរបងសម្រាប់ជំរាបសួរស្តីបងនីស៊ីជីធ្វើបានល្អល្អអរគុណបងបងឯដាអរគុណបងស្រីដែលមានទឹកចិត្តល្អខ្លាំងបំផុតអរគុណបងនេះគឺខ្ញុំចែកជូនតាចាស់ជរាអ្នកអត់អ្នកអកខ្លះលំបាកមកទោះអ្នកអត់ហ្មងហើយចាសន្តិសុខយានតាមផ្លូវណាហើយចាសន្តិសុខយានតាមខាងអីចឹងទៅចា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 លោកបកលហុងហើយតាមផ្លូវអ្នកបោកសម្រាប់អ្នកប្រមូលសម្រាប់ចាចាគាត់ស្គីអញ្ចឹងណាចាខ្ញុំហ្វ្រីចានៅខែជូនស្គាល់ចាចែកជូនហើយខ្ញុំហ្វ្រីជូនចែកជូនតែអ្នកដែលខ្វះខាតតែប៉ុណ្ណោះចាអរគុណចាំជួយពោបងប្អូនដែលរស់ស៊ីមានបានអរគុណចាជួយពោហើយគុំភ្លេចណាបើសិនជាបងប្អូនចង់ឧបត្ថម្ភដល់អង្គការអឺបងប្អូនចង់ឧបត្ថម្ភដល់អង្គការលេខអង្គការដែលលើនឹងតួលេខអង្គការ account វិញរបស់account វិញ account ABA កុំ ABA នឹងបោះអង្គការផ្ទាល់តែម្ដងបងប្អូនឧបត្ថម្ភដល់អង្គការហ្មងទៅចាខ្ញុំបាទទទួលទេបងប្អូនណាចាខ្ញុំបងសុខសាយជូនចាជួយបងប្អូនរស់ស៊ីមានបានទៅគេខឲ្យសុំឲ្យប្រទេសកម្ពុជារួចផុតពី COVID ចាតើរួចពេលណាខ្ញុំចែកដំណោយទៀតហើយចែកទៀតណាបងប្អូនពេលណាផុតកូវីដដែរបងប្អូនចាអរគុណជួយពួកបងប្អូនសម្រាប់អស់ហីហីទាំងអស់គ្នាជម្រាបលាជម្រាបលាបងប្អូនបាយបាយបងបងអេអាណាឈុំជិះគ្នានេះ